ហើយបានជំនន់បីបានជាធម្មាធិបតីគុណចាស់អង្គគ្រូវត្តរតនកាយព្រឹកក្នុងស្រុករតនមណ្ឌលចូលតាមផ្លូវចក្រសូណាមិនតាមសាស្ដៅហ្នឹងយើងមកពីបាត់បងនំទៅនំពើហ្នឹងមកដល់ស្នឹងមកដល់ផ្សារស្ដៅបាត់ស្ដាំមកចិត្តទេចឹងផ្លូវកស៊ូអញ្ចឹងកាលពីផ្លូវលំបាកដូចឆ្ងាយដែរផ្លូវកស៊ូតែមិនប្រយ័ត្នហូសណាហូសទៅដល់សង្ហានាងលែនឥឡូវចាំចូលប្រហែល3គីឡូអីប៉ុណ្ណឹងទេបាត់ឆ្វេងមានឡោមទ្វារដោតតង់អីផ្លូវមកក៏ស្រួលក៏ណាប៉ុន្តែមានកន្លែងមួយចោះចំណោតហើយឡើងទួលអានោះតែលឿនបានទេហ្នឹងក៏ណាចោះវឹបឡើងវឹបព្រមប៉ុណ្ណឹងហើយបានឡើងភ្នំមកក៏ណាញ៉ាំណាបានធ្លាប់ចូលរួមយ៉ាងតិចក៏3ដងហើយក្នុងឱកាសពលាថ្ងៃនេះក៏បានមានសេរីសុស្ដីណាសុភភាពតាំងសហតតាំងគឺជាណាថ្ងៃរះល្អសហតតាំងចឹងណាសព្វភាតាំងបណ្ឌិភ្លឺស្វាងល្អណាបានស្វាយគុំគុណចាស់ព្រះអង្គជាពិសេសគុណចាស់ព្រះអង្គប្រជាតការវត្តអាងតក្រាមចឹងព្រោះណាដែលដឹកនាំពុទ្ធបរិស័ទខោសាមណេរច្រើនព្រះអង្គចឹងដើម្បីតម្រង់ទិសទៅរកការរួចផុតចាកទុក្ខដោយអាស្រ័យបរិបត្តិទៅតាមព្រះធម្មវិន័យទាំងក៏ណាមិនចេះតែបដែតបដោយទៅឲ្យឱកាសដល់កិលេសតណ្ហាអភិសង្ខារដើម្បីតតែងចិត្តភពកំណើតទៅនោះទេទាំងព្រះចរិយាធម៌ហ្នឹងប្រព្រឹត្តទៅដើម្បីកំណត់ដឹងទុកយើងកុំឲ្យចេះតែចង់រួចផុតចាកទុកនឹងឯងធម្មតាអាការដែលយើងនៅអវិជ្ជារហូតតាំងពីដើមមកហ្នឹងវាចាប់ប្រកាន់អត្តភាពហ្នឹងថាជាទូខ្លួនរួចទៅយើងប្រាថ្នាដើម្បីឲ្យយើងបានរួចផុតចាកទុកនឹងឯងចឹងដូច្នេះដើម្បីឲ្យរួចផុតចាកទុកគឺព្រមចរិយធម៌ហ្នឹងដើម្បីកំណត់ដឹងទុកដល់កំណត់ដឹងទុកទៅវាឃើញបញ្ញខណ្ឌរួទូខ្លួនយើងអត់មានហើយស្រេចនឹងឯងអាដែលយើងប្រាថ្នាឲ្យយើងរួចផុតចាកទុកហ្នឹងគឺមកពីយើងចាប់ប្រកាន់បញ្ញខណ្ឌថាខ្លួនយើងទេបានជាយើងត្រូវការហើយចេះតែចាញ់បោកតណ្ហាមិឆាទិដ្ឋិដើម្បីថារួសុខជានេះសុខជានោះរួចផុតទុកយ៉ាងនេះយ៉ាងនោះឲ្យខ្លួនឯងហ្នឹងនឹងឯងដែលដល់មកក្នុងព្រះសាសនាព្រះអង្គណែនាំឲ្យយើងមកកំណត់ដឹងបញ្ញខណ្ឌហ្នឹងអត្តាទូខ្លួនយើងហ្នឹងអត់មានតែរហូតមកហ្នឹងចឹងវាមានតែទិដ្ឋិ
តណ្ហាហ្នឹងដែលជាអភិនិវេសៈហ្នឹងចឹងកណាឬក៏បរិក្ខាហ្នឹងផងដៃក្នុងចរិយសូត្រហ្នឹងតណ្ហាបរិក្ខាទិដ្ឋបរិក្ខាហ្នឹងគឺស្ថិតនៅក្នុងអនិច្ចោសង្កតោបដិច្ចសមុប្បន្នោកយធម្មោវិយធម្មោវិរិយធម្មោនិរោធធម្មោវិបរិណាមធម្មោកណាហ្នឹងហើយគឺនៅក្នុងសភាពនៃធัวដែលមិនទៀងហ្នឹងចឹងគណាជាធម្មតាមានការអស់ទៅសូនទៅនៅសេចក្តីប្រកាន់ហ្នឹងចឹងនៅការដែលហួងហែងហ្នឹងសំបីការប្រកាន់ការហួងហែងហ្នឹងក៏វាអត់មានជាអត្តាចឹងរបស់ណាមិនទៀងរបស់នោះជាទុកគណាហើយវាអត់មានជាអត្តាទេអ្វីអ្វីដែលយើងសម្គាល់ថារបស់យើងដោយណាច់តណ្ហាហ្នឹងគឺបានដូចតែរបស់តណ្ហាហ្នឹងឯងចឹងអត់មានអត្តាយើងកុហកបបិចិត្តអីទេនិយាយឲ្យជាប្រធានទៅគឺវិថីចិត្តយើងយកចិត្តជាប្រធានណាអ្វីអ្វីទាំងអស់ក្នុងលោកហ្នឹងគឺគ្រាន់តែជាអារម្មណ៍របស់វិថីចិត្តទេដែលមនុស្សក្នុងលោកហ្នឹងភ្លុកភ្លឹកគឺជ្រួលច្បល់ទៅដើម្បីចាប់ប្រកាន់អ្វីៗក្នុងលោកហ្នឹងហ្នឹងឯងចឹងដល់ទៅពុទ្ធបរិស័ទមកកំណត់ដឹងវិថីចិត្តដែលដឹងអារម្មណ៍ហ្នឹងមិនមែនជាទូខ្លួនយើងហើយស្រាច់ហើយហ្នឹងបានវាស្ងប់រងាប់ហាអត់មានអំពើក្រំពើញាប់ញួរអីស្ទុកស្ទាទៅដើម្បីបាននៅរបស់ក្នុងលោកហ្នឹងទេពីព្រោះវិញ្ញាណកើតឡើងដឹងអារម្មណ៍ណាគឺថាអារម្មណ៍នោះវាល្មមសម្រាប់វិញ្ញាណនឹងទៅហើយវិញ្ញាណនឹងក៏មិនបានឋិតនៅអីដើម្បីបានអារម្មណ៍អីដតីទេគឺអតីតាធម្មាទៅរហូតនឹងឯងចឹងវិញ្ញាណកើតឡើងដឹងអារម្មណ៍ណាវាល្មមជាមួយនឹងអារម្មណ៍នឹងទៅហើយនឹងឯងដោយការកំណត់ដឹងវិញ្ញាណដែលនៅក្នុងចត្តានុបស្សនាសតបដ្ឋានឹងអញ្ចឹងបានព្រះអង្គសម្ដែងចំពោះវគ្គផតវគ្គយៈទាំង30ព្រះអង្គនឹងឲ្យស្វែងរកខ្លួនឯងហ្នឹងណាកណាយើងនឹងវាចេះតែរលុយនឹងឯងរកភិយាស្វាមីរកកូនរកចៅអត់បានរកខ្លួនយើងទេអញ្ចឹងយើងមកជួបពុទ្ធិកាព្រះអង្គសម្ដែងឲ្យរកខ្លួនឯងណាក្នុងបីដកលេខ6ចឹងកណារឿងរ៉ាវមកដល់ផតវគ្គយៈ30អង្គហ្នឹងនឹងឯងដល់អញ្ចឹងព្រមតាមព្រះអង្គទៅព្រះអង្គសម្ដែងពធឲ្យរកខ្លួនឯងទៅបានសម្រាប់សោតាបត្តផលសក្កទាគិមផលណាគិមផលឋិតនៅក្នុងភូមិជាព្រះសេខៈឧបសម្បទាជាអេហិភិក្ខុព្រះអង្គទ្រង់ជ្រាបថាជាជាតិចុងក្រោយនឹងឯងអញ្ចឹងមនុស្សយើងរកប្រាក់ឲ្យខ្លួនឯងរហូតដល់ទៅមិនដែលនឹកឃើញរកខ្លួនឯងទេទទួលគ្នានឹងការបាត់បង់ជីវិតគឺថាចេះតែរកអ្វីអ្វីឲ្យខ្លួនឯងហ្នឹងហើយដល់ទៅយើងបានមកប្រណិប័តក្នុងពធយើងប្រណិប័តសិក្សាបញ្ញាខណ្ឌហ្នឹងរកខ្លួនយើងអត់មានគឺបានយើងដឹងថាព្រះនិព្វានហ្នឹងគឺការអស់តណ្ហាហ្នឹងហើយចាំដោយមានសតិប្បដ្ឋានបានរលឹកដឹងប្រកដីនៃជីវិតហ្នឹងក៏មានការហាមឃាត់នៅតណ្ហាសតិទេសੰនិវេរណੰហ្នឹងត្រង់ដែលថាសោត
តាណងសង្វរង្គព្រូមិបញ្ញាយេតេវិធិយរេហ្នឹងក៏ជាលោកកតរៈធัวហ្នឹងទៅដែលសម្រាប់អំពីសតិប្រធានបរិបត្តិហ្នឹងគឺថារេរាំងនៅយានិសោតានិលោកាស្មឹងហ្នឹងតណ្ហាដែលវាហូរទៅក្នុងលោកដែលមានលោក6ហ្នឹងជាអារម្មណ៍ហ្នឹងចា៎ណងឯងហាមតណ្ហាហ្នឹងកាលណាបើយើងដឹងថាសភាវៈដែលកំពុងប្រកាសហ្នឹងវាអត់មែនជាយើងហើយឬអត់ចាំបាច់រួចសភាវៈដតីអីមកធ្វើជាយើងទេចឹងជាឱកាសដើម្បីយើងប្រគល់ទុកដាក់សភាវៈក្នុងលោកហ្នឹងឲ្យធ្វើកិច្ចធ្វើនតិរបស់ខ្លួនទៅចាក់ខោវិញ្ញាណទៅកិច្ចឃើញសោតវិញ្ញាណធ្វើកិច្ចលឺទៅមនោវិញ្ញាណក្នុងមនោទ្វារក៏ធ្វើកិច្ចដឹងរឿងទៅប៉ុន្តែការដែលរលឹកដឹងដោយសតិប្បដ្ឋាននេះនឹងឯងចឹងជាការប្រគល់លោកនេះទុកដាក់ឲ្យលោកនេះឲ្យមានការបែកធ្លាយអីទៅជាសង្ខារលោកជាធម្មតាប៉ុន្តែតិប្បដ្ឋានហ្នឹងគឺប្រព្រឹត្តទៅដើម្បីការអស់ទៅនៃតណ្ហាហ្នឹងឯងដែលឈ្មោះថាដើម្បីព្រះនិព្វានហ្នឹងយ៉ាងយើងមិនមែនចេះតែប្រាថ្នានិព្វានណានិព្វានដោយតែខ្លួនយើងកើតមកហើយដើម្បីបាននិព្វានអញ្ចឹងតែប៉ុណ្្នឹងទេប្រាថ្នានិព្វានហើយអញ្ចឹងយើងត្រូវមកសិក្សាឲ្យឃើញផ្លូវទៅកាន់ព្រះនិព្វានណាគឺព្រះអង្គសម្ដែងកំណត់ដឹងបញ្ញខណ្ឌនឹងឯងចឹងហ្នឹងហើយដល់ទីបំផុតបានយើងដឹងថាអូការកំណត់ដឹងបញ្ញខណ្ឌជាផ្លូវទៅព្រះនិព្វានហ្នឹងមកអំពីការរលត់នៅតណ្ហានេះឯងអញ្ចឹងទៅជាអរតវិរិយោបហិតតតោហ្នឹងឯងប្រົບប្តីព្យាយាមដើម្បីការអស់ទៅនៃតណ្ហាហ្នឹងគឺទៅតាមកិច្ចបរិបត្តិហ្នឹងវាប្រព្រឹត្តទៅដើម្បីការអស់តណ្ហាបានតណ្ហខយៈរតោហោតិសម្មាសម្ពុទ្ធសាវកោសាវករបស់ព្រះសម្មាសម្ពុទ្ធនឹងត្រេកអរនឹងការអស់តណ្ហានឹងឯងត្រេកអរនឹងគឺថាលក្ខតិបេយ្យបាមកជាងអមតាំងតាំងវិជាអ្នកតាំងនឹងគឺសាវករបស់ព្រះសម្មាសម្ពុទ្ធនឹងមានសបាយបរិបទាមានបេយ្យតិបាមកជានៅក្នុងវិបស្សនានឹងប្រព្រឹត្តទៅដើម្បីការអស់តណ្ហាអញ្ចឹងបេតិបាមយជាមានសេចក្តីសុខកើតឡើងដែលជានេកមៈសុខនឹងព្រោះមិនប្រកាន់មិនហួងហែងមិនខ្វល់នឹងខ្លួនឯងដើម្បីឲ្យបានអីបានអីពីព្រោះខ្លួនឯងវាអត់មានហើយស្រេចនឹងឯងចឹងអញ្ចឹងគឺបដិបទាសាលាសាឡុងប្រព្រឹត្តទៅហើយយើងមកសម័យសប្ញៃដើម្បីឲ្យមានកម្លាំងសតិប្បដ្ឋានហ្នឹងវាត្រូវអាស្រ័យកម្លាំងទានសិលភាវនាហ្នឹងដោយគុណចាស់ត្រួតត្រងព្រះវិន័យអញ្ចឹងទៅនាំឲ្យមានបេតិបាមកជាជាមួយនឹងសិលហ្នឹងអញ្ចឹងទៅបេតិបាមកជាហ្នឹងក៏ឧបត្ថម្ភដល់សមាធិកណាសម្រាប់ទៅជាចិត្តស្ងប់រងាប់ទៅបានឱកាសនៃបញ្ញាចម្រើនដោះដាឃើញច្បាស់នៅការពិតក្នុងជីវិតហ្នឹងទាំងរហូតសង្សារវដ្តមកហើយគឺយើងចាញ់បោកបញ្ញខណ្ឌហ្នឹងដែលថាយើងហ្នឹងគឺងងដោយអវិជ្ជាហ្នឹងដល់ទៅបានពលឺភ្លឺស្វាងឃើញការពិតបញ្ញខណ្ឌនឹងឯងវាមិនគួរប្រកាន់ដោយអភិនិវេសៈទេមិនគួរប្រកាន់ដោយទិដ្ឋិថាជាខ្លួនយើងមិនគួរប្រកាន់ដោយតណ្ហាថាជារបស់យើងនឹងឯងអញ្ចឹងទៅការមិនចាប់ប្រកាន់នឹងគឺជាការដាក់ចុះនឹងឯងការដាក់ចុះនឹងឯងគឺព្រះអង្គប្រកាសថាជាព្រះនិព្វានណាទាំងកណាភិរៈនិខេបណ្ណសុខខੰការដាក់ចុះនៅភិរៈធ្ងន់នឹង
គឺជានិរោធអរិយសច្ចៈហ្នឹងចឹងចឹងក៏បានការរតនាគុណចាស់អង្គគ្រូដើម្បីបានជាធម្មទានជាទីរីករាយជ្រះថ្លាជាមង្គលសិរីសុស្ដីដល់ខ្ញុំកាណាជាដើមនឹងបានរົບជើញលោកគ្រូចារណកម្មការពុទ្ធបរិស័ទបង្កិតណាជើញហើយហើយជ្រះថ្លាគុណចាស់ពុទ្ធបរិស័ទបានស្ដាប់តាមដែលគុណចាស់ព្រះអង្គបានបញ្ញាចុតតោអំប្រោះឲ្យថតដឹងជាមានសេវាអីទេតិចតួចឬតែមានតិចតួចចាំតើគណាអីទេឲ្យតែបានឯកសារគុណចាស់អង្គព្រះបញ្ញាចុតតោឧស្សាហ៍ចាក់ផ្សព្វផ្សាយកន្លែងណាមិនសូវច្បាស់អីអីចឹងក្នុងឱកាសពេលវេលាថ្ងៃច័ន្ទថ្ងៃគៀហ្នឹងសម្រាប់រៀនហ្នឹងក៏មានឱកាសបានផ្សព្វផ្សាយអប់រំទូលមានចិត្តក៏ណាប្រកដីទោះជាយើងនៅទៅវាមានកិលេសឲ្យអប់សុខអីហ្នឹងក៏ដោយឲ្យដឹងថាអាការអប់សុខហ្នឹងក៏ជាចិត្តហើយចឹងវាកើតមួយចិត្តណាកិលេសអប់សុខហ្នឹងណានឹងឯងក៏វាចិត្តហើយអញ្ចឹងទៅបាត់អប់សុខហើយចឹងព្រោះរឿងអប់សុខវាមានបច្ច័យដោយតណ្ហាចង់បាននេះចង់បាននោះចង់ចេះចង់ចោះអីចឹងទៅវានាំឲ្យអប់សុខដោយសារវាជាប់គ្រឿងញៀនហ្នឹងឯងស្អីគ្រឿងញៀនហ្នឹងអារម្មណ៍របស់លោភៈសិតទៅគ្រឿងញៀនទាំងអស់ហើយយើងវាធ្លាប់ខ្សែផ្សោយធ្លាប់ជាប់ជាពាក់ធ្លាប់សប្បាយធ្លាប់រីករាយធ្លាប់មានអីបានអីទៅវាអត់អប់សុខទេហ្នឹងឯងប៉ុន្តែដល់ទៅអារោគនឹងវាកើតឡើងអញ្ចឹងវាអត់បានគ្រឿងញៀនជាទីសែបសោយហ្នឹងវាអត់បានអារម្មណ៍ជាទីត្រេកអរជាទីស្រឡាញ់ជាទីពេញចិត្តប្រកបដោយកាមជាទីតាំងនៃតម្រេកហ្នឹងវាមានភាពអត់សុខអញ្ចឹងគឺព្យាបាលរោគអត់សុខហ្នឹងដោយសតិប្បដ្ឋានអញ្ចឹងហ្នឹងឯងអាហ្នឹងជាចិត្តហើយតើអត់មានចាំបាច់ត្រូវការចិត្តអីទៀតទេឲ្យតែស្ទេបឋានកើតឡើងវាហាមតណ្ហាហ្នឹងឯងអត់ចាំបាច់ត្រូវការចិត្តអីទៀតទេព្រោះចិត្តអប់សុខហ្នឹងជាចិត្តហើយតើក្រំតែមិនប្រកាន់ចិត្តដែលអប់សុខហ្នឹងថាជាយើងប៉ុណ្ណឹងគឺអត់ចាំបាច់រួចិត្តអីដតីទេតែអញ្ចឹងវាត្រូវបន្តបង់នៅការអប់សុខទៅវាត្រឡប់មកជាមានសេចក្តីសុខស្ងប់ជាមួយគ្នានឹងស្ទេបឋានវិបស្សនាហ្នឹងឯងកុំភ្លេចណាពុទ្ធបរិស័ទយើងពធជួយរំលឹករឿយរឿយយើងខ្វល់ទៅក្នុងរឿងអីវាច្រើនតែជាប់ទៅក្នុងរឿងវាតែងតែខ្វល់ទៅក្នុងរឿងថាតោះចិត្តចង់វាយចង់តបអីឬក៏ចង់ឈ្នះអីគេក្នុងរឿងអីហ្នឹងចឹងទៅហ្នឹងឯងវាអត់ដឹងថានេះចិត្តដែលកំពុងតោះហ្នឹងវាមិនមែនជាខ្លួនយើងហើយស្រេចនេះវាអត់មានសតិប្បដ្ឋានរលឹកវាចិត្តតែជាប់ទៅក្នុងរឿងខ្វល់ទៅដោះស្រាយក្នុងរឿងហ្នឹងដោះអ្មីក៏មិនអស់ដែររឿងនោះខំប្រឹងណាស់រួចមួយរឿងនៅពីររឿង5រឿង10រឿងរួចមួយជាតិនៅអនេកជាតិទៀតហ្នឹងឯងអញ្ចឹងគឺមករលឹកដឹងសភាវៈពិតដោយចិត្តដែលកំពុងតែកើតឡើងនឹងជាបច្ចុប្បន្ននឹងចិត្តអីក៏ដោយទាំងគ្រប់ព្រះអង្គគ្រប់គ្នាគ្រប់ពេលវេលាគ្រប់ទីកន្លែងមានពេលនេះជាដើមបើអត់ចិត្តទេយើងមានបានអីនៅរស់ដោយសាកសពអញ្ចឹងប៉ុន្តែដែលយើងនៅរស់នោះវាខុសពីសាកសពដោយសារមានចិត្តហ្នឹងហើយឲ្យតែដឹងថានឹងវាគ្រាន់តែវិញ្ញាណធាតុអញ្ចឹងទៅហ្នឹងឯងដោយយើងអត់បានប្រកាន់អាកាសថាខ្លួនយើងអត់បានប្រកាន់ខ្យល់ថាខ្លួនយើងអញ្ចឹងដល់តែពេលកំណត់ធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់ទៅអាកាសធាតុដីឡែកទៅវិញ្ញាណធាតុនៅតែឯងអញ្ចឹងទៅដាច់ចេញពីរូបទៅវាមិនបានទៅប្រកាន់វិញ្ញាណធាតុថាជាអត្តាទូខ្លួនទេហើយដោយយើងអត់បានប្រកាន់ពលឺថ្ងៃថាខ្លួនយើងអញ្ចឹង
នឹងឯងដល់ទៅអញ្ចឹងកំណត់ដឹងវិញ្ញាណធាតុដឹងអារម្មណ៍អីដឹងអារម្មណ៍អីគ្រាន់តែជាវិញ្ញាណតែប៉ុណ្ណឹងហាមតណ្ហាអត់ចាំបាច់ត្រូវការវិញ្ញាណអីដតីទេឲ្យទៅវិញ្ញាណដែលកំពុងប្រកបមិនមែនជាអត្តាតួខ្លួនយើងនេះឯងដែលជាផ្លូវទៅកាន់ព្រះនិព្វានគឺការរលត់តណ្ហានឹងឯងអញ្ចឹងសូមអនុមោទនាសូមជាទីរលឹកស្មើដល់ជីវិតសពសពកាលព្រះសក្តិរាប់អានចំពោះអ្នកដែលមានអាយុគ្រប់ព្រះអង្គទាំងអស់ដែលគង់នៅក្នុងវត្តរតនផ្កាយព្រឹកនេះទាំងអាវាសិកភិក្ខុអាវាសិកសាមណេរក្តីអកនកភិក្ខុនិងអកនកសាមណេរក្តីបានមកចូលរួមត្រេកអរអនុមោទនានៅក្នុងកម្មវិធីបុណ្យកសាងនៅវិទ្យុផ្សាយសំឡេងព្រះធម៌នៅក្នុងថ្ងៃនេះហើយនឹងចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់មកអំពីទីឆ្ងាយឆ្ងាយក្តីចំណោះជើងវត្តចិត្តខាងក្តីហើយតែជាពិសេសក៏មានលោកគ្រូជាធម្មកថាចារ្យបាននៅលើក្រេទេសនាដល់ប្រសើរលោកគ្រូធម្មាចារ្យជុំជំនិតផងណាដោយសក្តីរាប់អាននៅក្នុងឱកាសវេលាក្រេនេះក៏ជាពេលវេលាដូចញោមបានដឹងឲ្យស្រេចហើយពេលវេលាត្រូវសម្រួលកាយវិជាចិត្តដើម្បីស្ដាប់នៅព្រះធម៌ជាធម្មាកថាជាឧបាយសម្រាប់ផ្ដាច់ចំណងស្នេហានៅក្នុងវដ្តសង្សារផ្ដាច់ចំណងតណ្ហាដែលជាចំណងគឺការចង់ច្រើនខ្វល់ច្រើនទុកច្រើនរវល់ច្រើនកង្វល់ច្រើនចង់នៅក្នុងរូបក៏រវល់នៅក្នុងរូបចង់នៅក្នុងសំឡេងក៏រវល់កង្វល់ជាមួយនឹងសំឡេងចង់ជាមួយនឹងក្លិនក៏រវល់ខ្វល់ជាមួយនឹងក្លិនចង់ជាមួយនឹងរសជាតិក៏កង្វល់ខ្វល់រវល់ជាមួយនឹងរសជាតិចង់ជាមួយនឹងផោតពៈសម្ផស្សទាំងឡាយក៏រវល់ខ្វល់កង្វល់ជាមួយនឹងសម្ផស្សដោយការគិតដោយការស្វែងរកដោយការជាប់ជំពាក់ដូច្នេះស្ដាប់នៅព្រះធម៌ក៏ជាឧបាយមួយក្នុងការដោះស្រាយនៅកង្វល់ដើម្បីផ្ដាច់នៅកង្វល់ដើម្បីរលាស់ចោលនៅកង្វល់ដែលជាបលិពោតកិលេសបលិពោតគឺតណ្ហានឹងឯងបងដែលជាគ្រឿងធ្វើឲ្យរវល់ជាមួយនឹងកាមគុណរវល់ជាមួយនឹងអារម្មណ៍នៅក្នុងលោកហើយរវល់ដោយការកើតចាស់ឈឺស្លាប់ណាអញ្ចឹងបានព្រះមានប្រភាកទ្រង់ត្រាស់សម្ដែងអំពីចំណុចមួយដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនាលភិក្ខុទាំងឡាយរូបទាំងឡាយមាន2យ៉ាងតើរូប2យ៉ាងហ្នឹងគឺអ្វីខ្លះគឺកាយកៈរូបមួយចេតសិករូបមួយមនាលភិក្ខុទាំងឡាយសត្វទាំងឡាយណាដែលបដិញ្ញាខ្លួនថាជាអ្នកសត្វទាំងឡាយណាដែលប្រកបដោយកាយកៈរូបតែងបដិញ្ញាខ្លួនថាជាអ្នកមិនមានរូបអស់1ឆ្នាំក៏មានមិនមានរូបអស់2ឆ្នាំក៏មានមិនមានរូបអស់3ឆ្នាំក៏មានពេលជាអ្នកមិនមានរូបលើស100ឆ្នាំក៏មានមនាលភិក្ខុទាំងឡាយតែថាពួកសត្វទាំងនោះដែលបដិញ្ញាខ្លួនថាជាអ្នកមិនមានរូបដោយចេតសិកសូមបីត្រឹមវេលាមួយស្របក់ប៉ុណ្ណោះក៏រោគបានដោយកំរោនៅក្នុងលោកវាលែងតែព្រះខេណាស្រោប
ដូច្នេះរោគដែលសំខាន់ក្នុងការព្យាបាលជាចាំបាច់នៅក្នុងព្រះពុទ្ធសាសនានេះគឺមិនជាសំខាន់រឿងរោគផ្លូវកាយប៉ុន្មានទេណាដែលជាចាំបាច់បំផុតគឺរោគនៅផ្លូវចិត្តជាជំងឺជាការចាក់ដោតជាការរុកគួនទៅតាមផ្លូវចិត្តនឹងឲ្យមានភាពកង្វល់ខ្វល់ខ្វាយពងវែងពងវាន់វិវក់នៅក្នុងលោកនឹងគឺมันមានពលិកាត់ឡើងបានមានព្រះធម៌ប្រកាសសម្ដែងឡើងគឺដូចជាពលិដូចជាការដាស់ដូចជាការដង្ហើយហៅជាការតឿននៅស្មារតីនៃពុទ្ធបរិស័ទទាំងឡាយឬក៏សពសត្វទាំងឡាយដែលជាអ្នកមាននៅឧបនិស្ស័យអាចទទួលយកឬក៏សត្វទាំងឡាយដែលជាអ្នកមានស្មារតីក្នុងការរហ័សភ្ញាក់រលឹកដោយការដាស់តឿនរបស់ព្រះសម្មាសម្ពុទ្ធតាមរយៈនៃព្រះធម៌ទេសនាក៏ខ្នះខ្នែងក៏បីព្យាយាមក្រវើនកតើនស្ទុះស្ទានៅក្នុងការអនុវត្តក្នុងការប្រតិបត្តិទៅតាមមជ្ឈបាយដែលព្រះមានប្រភាកទ្រង់ត្រាស់ទ្រង់ណែនាំអ្វីត្បិតព្រះអង្គព្រះនិព្វានទៅក៏នៅមានព្រះធម៌ទេសនាក៏លន់លឺរហូតដល់បច្ចុប្បន្ននេះក៏មានដោយមជ្ឈបាយផ្សេងផ្សេងតួយ៉ាងដូចជានៅក្នុងវិទ្យុនេះណាដែលត្រូវនឹងបង្កើតនេះក៏ជាមជ្ឈបាយមួយក្នុងការប្រកាសសម្ដែងដើម្បីបង្ហាត់បង្ហាញដល់សពសត្វទាំងអស់កុំឲ្យលងលក់កុំឲ្យភ្លេចស្មារតីនៅក្នុងវដ្តសង្សារលក់ដោយអំណាចនៃកិលេសដោយអំណាចនៃអវិជ្ជាដោយអំណាចនៃតណ្ហាដោយអំណាចនៃទោសៈដែលទៅត្រូវគ្រប់សង្កត់នឹងគឺមានការភ្ញាក់រលឹកទើបមានការដាស់និងការបង្ហាញនិងការទឿននិងការបញ្យលទើបមានការយល់ទៅតាមកម្រិតនៃបញ្ញានេះគឺជាមធ្យោបាយជាជំហានជាឧបាយដែលត្រូវនៅខំប្រឹងប្រែងព្យាយាមដោះស្រាយដោះស្រាយជាមួយនឹងកិលេសនៅក្នុងចិត្តដោយការកំណត់ដឹងការដឹងការតាមដឹងដោយវិស័យនៃប្រាជ្ញាព្រោះតែអ្វីគឺព្រោះដោយមានការស្ដាប់នៅអវាទមានការស្ដាប់នៅធម្មីកថាដែលជាបច្ច័យនឹងឯងទៅអាចជាការដោះស្រាយឬក៏ជាការព្យាបាលនៅរោគជាចេតសិករោគនេះដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាសត្វលោកដែលបដញ្ញាខ្លួនថាជាអ្នកណាមិនមានរោគដោយចេតសិករោគសូម្បីត្រឹមវេលាមួយស្របក់ប៉ុណ្ណោះក៏រោគបានដោយកំរោនៅក្នុងលោកវាលែងតែព្រះខេណាស្របតែប៉ុណ្ណោះវាលែងតែព្រះខេណាស្របចេញណាអញ្ចឹងគឺដោះស្រាយតាមរយៈនៃការប្រតិបត្តិមានសិលគឺដោះស្រាយជាមួយនឹងអកុសលក្រោតក្រៀតអប់រំចម្រើននៅសមាធិដែលជាគ្រឿងដុតកម្ដៅនឹងកិលេសជាការដោះស្រាយជាមួយនឹងកិលេសថ្នាក់កណ្ដាលដែលជាបរិយុទ្ធឋានកិលេសក្តីហើយនឹងអប់រំចម្រើននៅវិបស្សនាវឹកហាត់នៅវិបស្សនាប្រជាច្បាស់ជាមួយនឹងធម្មជាតិសក្តីពិតរបស់ធម្មជាតិយ៉ាងណាយ៉ាងណាជាលក្ខណៈជាអនិច្ចំក្តីជាទុក្ខំក្តីជាអនត្តាក្តីការវឹកហាត់នៅបញ្ញាឲ្យរីកចម្រើនតាមរយៈនៃការអប់រំនៅវិបស្សនានេះក៏ជាការដោះស្រាយនៅកិលេសដោះស្រាយនៅរោគដោះស្រាយនៅជំងឺផ្លូវចិត្តដែលជាអនុស័យនៃកិលេសនេះគឺជាវិធីដោះស្រាយនៅក្នុងព្រះពុទ្ធសាសនាដើម្បីចេញចាកអំពីកង្វល់នៅក្នុងលោកនេះកង្វល់នៅក្នុងភពនេះ
ហើយក៏អាចទទួលបាននៅលទ្ធផលហ្នឹងគឺជាស្ដែងក្នុងបច្ចុប្បន្ននេះក៏អាចថាបានទៅតាមឧបនិស្ស័យទៅតាមកម្រិតនៃការព្យាយាមឬក៏ដោយបុណ្យបារមីដែលធ្លាប់សន្សំមកពីមុនក្តីឬក៏ថាបើមិនទាន់នឹងបានប្រជានៅក្នុងបច្ចុប្បន្នទេក៏ជាផ្លូវក៏ជាជំហានក៏ជាឧបនិស្ស័យក៏ជាអធិស្ឋានដែលត្រូវសន្សំដើម្បីធ្វើឲ្យប្រជាចាស់ឲ្យប្រជាច្បាស់នៅក្នុងលោកខាងមុខនៅពេលខាងមុខយ៉ាងណានេះមួយតាមសំគួរដោយបានយល់បានជ្រាបដោយបានប្រតិស្ថាននៅព្រះធម៌តិចច្រើនតាមរយៈនៃការស្ដាប់និងការសិក្សានឹងការប្រតិបត្តិនេះឯងក៏ជាមធ្យោបាយដោះស្រាយនៅកង្វល់ផងដើម្បីក្រងប់ដើម្បីកម្ចាត់បង់នៅរោគផងណាដែលព្រះមេប្រភពទ្រង់ត្រាស់សម្ដែងថាសូមបីតែពេលមួយស្របក់ណាមួយខណៈណាមួយរយៈដែលថាមិនមានរោគហ្នឹងគឺមិនមានទេគឺសម្រាប់ពធុជនក្តីឬក៏ថាអត្ថន័យហ្នឹងគឺចូលដល់ជាអរិយបុគ្គលថ្នាក់ទៀបក្តីក៏នៅតែមានអកុសលមានកិលេសមានអនិស្ស័យជារោគតាមផ្លូវចិត្តដែរប៉ុន្តែសម្រាប់អរិយបុគ្គលគឺលោកមានផ្លូវបានឃើញហើយលោកស្គាល់ផ្លូវដែលត្រូវដើរហើយមិនព្រួយបារម្ភរឿងវិធីសាស្ត្រក្នុងការដោះស្រាយជាមួយនឹងកិលេសក្នុងចិត្តនឹងទេប៉ុន្តែអ្វីដែលសំខាន់គឺសម្រាប់សត្វលោកសម្រាប់ពធុជនទាំងឡាយនេះដែលមិនទាន់ប្រជាមិនទាន់ច្បាស់លាស់មិនទាន់ប្រកបនៅផ្លូវដ៏ស្អាតគឺអរិយមគ្គប្រកបដោយអង្គ8គឺចាំបាច់ត្រូវទៅវឹកហាត់ដោយយកអរិយបុគ្គលមកជាគំរូឲ្យបានស្វិតស្វាញមើងម៉ាត់តរៀងទៅដូច្នេះដោយការសម្ដែងនៅព្រះធម៌ដោយយ៉ាងអាត្មាពេលល្ងាចមិញគឺច្រើនណាស់ហើយដូច្នេះគឺនៅពេលព្រឹកនេះក៏បកគលភារកិច្ចសម្ដែងយ៉ាងណាគឺលើលោកគ្រូយោចាត់ចែងបន្តទៀតអញ្ចឹងគឺប៉ុណ្្នឹងខ្ញុំណាអនុមោទនីអរគុណតាពុទ្ធអវាទបោះព្រះពុទ្ធអង្គដែលគុណចាស់អង្គគ្រូរតនាមកតែក្នុងការរំលឹកដាស់តឿនទាំងនៅក្នុងអវាទរបស់ព្រះអង្គសម្ដែងពីរោគហ្នឹងចា៎កណាយើងមានផប់សំឡាងបានស្ដាប់ឮព្រះពុទ្ធដីកានៅមកដល់សប្ដថ្ងៃចា៎មើលព្រះពុទ្ធអង្គមិនធម្មតាទេណាហ្នឹងហើយតិចភ្លេចខ្លួនថាយើងបានតន់ព្រះពុទ្ធហ្នឹងហើយតាមរយៈនៃព្រះធម៌នេះអង្គបរិនិព្វានទៅក៏បើគិតរឿងពេលវេលាវត្តសង្សារมันជាយូរប្រហែលទេជាង2000ឆ្នាំហ្នឹងទៀតពីព្រោះសិតតែមួយអាសង្ខ័យថែនដីអីនោះសញ្ញាកាប់កណាហើយយើងសពថ្ងៃនៅមានបត្រៃបៃដកកណាហើយជាប្រយោជន៍ព្រះសង្គីតិកាចាជ្រាបដោយអាណាកតាំងសញ្ញានទៀតរៀបចំបត្រៃបៃដកអីហ្នឹងមកគឺថាបានជាប្រយោជន៍ដល់ជានានុជនហ្នឹងហើយជានានុជនគឺយើងហ្នឹងចឹងហ្នឹងឯងបើមិនមែនសម្រាប់ពុទ្ធបរិស័ទយើងហ្នឹងទេសម្រាប់អ្នកណាទៅវិញបត្រៃបៃដកសប្ដថ្ងៃហ្នឹងមើលណាហើយដូចជាសម័យកាលនៃលោកកតរៈដែលនៅមកដល់សប្ដថ្ងៃហ្នឹងបើមិនសម្រាប់អ្នកប្រពន្ធការប្រឹងប្រែងជាយាមក្នុងការសិក្សារៀនសូត្រនិងប្រតិបត្តិតាមទេសម្រាប់អង្គណាអ្នកណាទៅវិញទៅហើយនឹងគឺយើងគិតទៅតាមនៃព្រះអត្ថកថាធ្វើឲ្យយើងមានកម្លាំងចិត្ត
្នុងការទទួលយកពធមកសិក្សាប្រតិបត្តិដោយពធគុណចាស់អង្គគ្រូប្រອບឡើងនឹងមានខ្លឹមសារពង្រីកទៅគឺទលំទលាយណាស់យើងវាមិនបានគិតជាបាលរោគក្នុងចិត្តខ្លួនឯងវាចិត្តតែទៅខ្លាចអ្នករតីណាគឺរឿងដែលត្រូវឲ្យខ្លាចនឹងខ្លាចអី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 ញាតិញោមគិតមើលអីនោះអីខ្លះនឹងឯងជួបគ្នាថាវាអត់ពេលនិយាយក៏ហីទៅមានពេលនិយាយគឺអត់មានយោធួអាអីពុតិកាអីមកនិយាយទេនិយាយពីរឿងភ័យព្រួយអីអីចឹងទៅរឿងអីរឿងអីហ្នឹងសំបីតែមានទ្រព្យសម្បត្តិច្រើនហើយហ្នឹងវាទៅជាបញ្ហាភ័យព្រួយកើតពីរឿងមានទ្រព្យហ្នឹងហ្នឹងឯងវាតេតួងទៅនឹងរឿងអ្នកដតីក្នុងស្រុកពីក្រៅស្រុកអីអីមកចិត្តតែនាំឲ្យមានភ័យទៅអញ្ចឹងប៉ុន្តែខ្ញុំណាក្រណនិករិលឹករតនីពគាថាដូចនៅចាំរត់មាត់ដែរក្នុងបាពវៈដែលព្រះអង្គប្រោបចម្ពោះភរិយារបស់កកដមិត្តណាដែលជាសិទ្ធិធីតាក្រុងរាជគ្រឹះសម្រាប់សោតាបត្តផលតាំងតែពីក្មេងមកព្រះអង្គយាងទៅប្រោះអ្នកក្រុងរាជគ្រឹះដែលមគ្គធិអង្គៈហ្នឹងហើយមុនគេគឺក្រឹកក្រែងប៉ុណាហើយសិទ្ធិធីតាហ្នឹងបានសម្រាប់សោតាបត្តផលហើយក៏មានឧបនិស្ស័យជាមួយនឹងកកដមិត្តធ្លាប់ជាស្វាមីរួមគ្នាជាមួយកូនបកើតកូនប្រសាថែរសាព្រះសវណ្ណចៃដីដែលបញ្ចុះព្រះបរមធាតុនៃព្រះសម្មាសម្ពុទ្ធកស្សបៈទសពលណាអញ្ចឹងក៏មកជាភិយាស្វាមីកូនបកើតកូនប្រសាអីអីទាំងអស់ហ្នឹងរឿងរ៉ាវយើងជ្រាបហើយគ្រាន់តែថាព្រះអង្គប្រពតរោគសិទ្ធិធីតាដែលជាព្រះសោតាបានហ្នឹងមកបំរើប្តីរឿងបាយទឹករឿងឧបករណ៍អីអីដែលកកដមិត្តគាត់នៅមានមុខរបរបាញ់សត្វយកសាច់លក់ចិញ្ចឹមជីវិតហ្នឹងមកលក់នៅផ្សារក្រុងរាជគ្រឹះហ្នឹងឯងបាននាងអតីតភរិយាហ្នឹងដែលបានជាកូនសិទ្ធិហ្នឹងគឺថាចេញពីផ្ទះមកតាមកុកកដមិត្តហ្នឹងណាហើយដល់អញ្ចឹងវាមានរឿងដូចថានៅរួមជាមួយនឹងបកុលដែលសម្លាប់សត្វហ្នឹងណាបានព្រះរាមានពភៈធានាអះអាងថារឿងបាណារិបាតហ្នឹងវាអត់ជាប់តាក់ទិននឹងភរិយាហ្នឹងទេបានព្រះអង្គលើកដើម្បីឲ្យយើងងាយយល់ណាបាណមហេជេរណោអ្នកសហរាយៈបាណេណាវិសੰងអ្នកបណាំងវិសមនវេតេណដ្ឋេបាប៉ាំងអកបតោហ្នឹងឯងហ្នឹងចាំហ្នឹងឯងគឺបាណមហេជេរណោអ្នកសបើបាណមហេនេះបាទដៃនេះវេណោដំបៅណាណាប៉ុន្តែព្រះអង្គបរិស័យថាវាអត់មានដំបៅទេអ្នកសហ្នឹងចាំចឹងហរាយៈបាណិណាវិសੰងអាចចាប់កាន់ឆ្នាំពឹសបានទៅព្រោះអត់អាចជ្រាបចូលទៅបានទេហ្នឹងឯងបើដូចលោកគ្រូពេទ្យអីគាត់មកចាត់ប្រកាសវិជាគាត់ពាក់ស្រោមដៃទៅទៀតទៅធ្វើកិច្ចការងារវះកាត់អីឬក៏ប៉ះពាល់អ្នកជំងឺអីអីគាត់ពាក់ម៉ាស់ផង
ពាក់ស្រោមដៃផងចឹងទៅចឹងការពារអនាម័យហ្នឹងឯងប៉ុន្តែព្រះអង្គសម្ដែងប៉ុណ្ណឹងដើម្បីថាជាឧបមាភាសិតដើម្បីយើងបានមកយល់ការពិតក្នុងជីវិតហ្នឹងចឹងទលំទលេយទៅច្រើនណាស់ហ្នឹងឯងអញ្ចឹងគឺកលាគាថាហ្នឹងមកបញ្ជាក់ត្រង់ដែលថាអ្នកប្រណាំងវិសមន្ណវេតៈហើយចា៎អ្នកប្រណាំងហ្នឹងគឺកន្លែងហ្នឹងមានបរិស័ទ2នៅជាមួយគ្នាហ្នឹងណាហ្នឹងឯងអ្នកមួយអមួយហ្នឹងប៉ុណ្្នឹងឯងគឺបានដីថាអាថ្នាំពឹសហ្នឹងវាអត់បានជ្រួតជ្រាបចូលទៅក្នុងបុគ្គលដែលចាប់កម្មនឹងទេណាហ្នឹងឯងវិសមន្ណវេតៈហ្នឹងវាជ្រួតជ្រាបទៅបើអ្នកហ្នឹងវាបរិស័ទហើយអ្នកប្រណាំងហ្នឹងវាមានអ្នកមួយបរិស័ទមកវិសមន្ណវេតៈហ្នឹងវិសៈហ្នឹងវាថ្នាំពឹសហ្នឹងឯងវិសមន្ណវេតៈហ្នឹងវិសង្ឃហ្នឹងគឺឆ្នាំពឹសហ្នឹងវាជ្រួតជ្រាបចូលទៅហ្នឹងបានអ្នកវាបរិស័ទទៅថាអត់ទេសម្រាប់បុគ្គលដែលអត់មានតម្បៅណាអវនាងនេះអ្នកឯងនឹងអវនាងទៅអ្នកប្រនាងហ្នឹងហ្នឹងឯងថាអ្នកហ្នឹងវាមកបរិស័ទវិសមន្ណវេតៈនេះហ្នឹងឯងអញ្ចឹងគឺបានដូចថាបាទដៃដែលវាអត់មានតម្បៅអត់មានរបួសចាប់កាន់ឆ្នាំពឹសឆ្នាំពឹសវាអត់ជ្រួតជ្រាបចូលទៅក្នុងបុគ្គលនឹងឲ្យស្លាប់ទេកណាហ្នឹងឯងយ៉ាងណាមិញគឺថាបាទទី4នេះណដ្ឋិបាបੰងអកបតោណាប៉ុណ្ណឹងក៏យើងអាចដកយកមកគ្រប់គ្រាន់ហើយអត្តន័យតែមួយបាទហ្នឹងក៏បានដែរចឹងណដ្ឋិបាបੰងអកបតោហ្នឹងគឺបាបរមែងមិនមានដល់អ្នកដែលមិនធ្វើនៅបាបនឹងឯងហ្នឹងសេចក្តីនឹងដូច្នេះយើងមើលរឿងអ្នកដតីស្អីអ្នកដតីស្អីអ្នកធ្វើអីអកប្បកិរិយាយ៉ាងណាប្រព្រឹត្តអត្តន័យទៀនធ្វើចោលអីក៏ដោយនឹងឯងមកយករបស់យើងក៏ដោយពាក្យសម្ដីធួនស្រាលតកោះបោះបោកវិញឈឺចិត្តអីយ៉ាងម៉េចក៏ដោយឬក៏គេនិយាយឥតប្រយោជន៍ព្រោះពាក្យសម្ដីមិនល្អ5យ៉ាងព្រះអង្គសម្ដែងហើយតែងមានក្នុងលោកព្រះអង្គសម្ដែងថាតែងមានហើយវាតែងមានហើយយើងទៅតោះស្អីនឹងឯងអានេះមកអំពីចិត្តយើងចិត្តយើងវាមានរោគទេនឹងឯងចិត្តយើងមានរោគនឹងបានទៅជាវាមានចំណៃតោះនឹងឯងគុណចាស់សំដែងពីរឿងរោគអានឹងយើងនិយាយទៅជាចំណៃតោះទៅវិញនឹងឯងចាំបើយើងវាអត់មានរោគទេបើដូចថាយើងអត់ដាស់សាយទេយើងចង់ទទួលទានអីតាមនឹងចឹងទៅដៅជាជាអីជូរប្រៃអីយ៉ាងណាយ៉ាងណាវាអត់ជាចំណៃតោះទេបើយើងអត់កើតរោគគ្រុនចាញ់ផងនឹងនឹងឯងយើងចាំបាច់ទៅតอมបុកលហុងខុយឆ្មានឹងធ្វើអីប៉ុន្តែបើយើងកើតរោគគ្រុនចាញ់ត្រូវប្រយ័ត្នដាក់ពឹបរឹងធ្ងៀមដឹកទៅពេទ្យអត់តន់អានឹងមកពីយើងវាមានរោគនឹងបានវាទៅជាមានចំណៃតោះនឹងឯងដូច្នេះយើងមិនចេះទៅតោះជាមួយនឹងអាចំណៃអានឹងទេត្រូវមកជាបារោគឲ្យជាទៅវាអត់មានចំណៃតោះទេនឹងឯងចា
អានឹងនិយាយពីរឿងរោគហ្នឹងក៏បញ្ជាក់ទៅអញ្ចឹងបានជាបព្វជិតមើលមើលដែលប្រព្រឹត្តទៅក្នុងព្រះវិន័យហ្នឹងក្នុងវិន័យមានចែកទៅជាសិល2គឺវេរិតសិលនិងចារិតសិលវេរិតសិលហ្នឹងអានឹងគឺបានដូចថាតមចំណៃតោះហើយហ្នឹងល្អណាវិន័យហ្នឹងអ្នកឈឺត្រូវតមចំណៃតោះអីដល់ចារិតសិលគឺមានការប្រព្រឹត្តក្នុងវត្តបរិបត្តិទុតាំងកវត្តសិណាសនៈវត្តឬក៏នៅក្នុងខន្ធកៈផ្សេងផ្សេងអីអីទាំងអស់ហ្នឹងអាហ្នឹងគឺដូចអាហារបំពន់អញ្ចឹងក៏ណាដូចពុទ្ធបរិស័ទយើងកម្មសិល5អាហ្នឹងគឺថាតមចណៃតោះហើយដល់ឧបោសថអាហ្នឹងបើថែមបើកម្លាំងអាហារជាទីសប្បាយនឹងឯងគុណចាស់លោកមានការអប់រំចម្រើនទៅដល់សមថវិបស្សនាទៅទៀតទៅដែលជាឱសថសម្រាប់ឲ្យជារោគនឹងឯងអញ្ចឹងវិន័យល្អណាស់គឺសំខាន់ណាស់យើងអ្នកឈឺយើងដឹងឲ្យសំខាន់ក្នុងរឿងតមចំណៃតោះហ្នឹងមែនទេហ្មងណាវិន័យហ្នឹងគឺថាតមបើដូចជាថាកើតរោគរមាស់អញ្ចឹងហើយគូពេទ្យថាហាមកកុំអេតែអេរើខ្លាយមើលមិនជាទេកាត់ដៃកាត់ជើងដំបៅហ្នឹងហើយកុំអេនឹងឯងអញ្ចឹងយើងខំអត់ធន់ហើយព្រោះវានៅរមាស់ហ៎នឹងឯងតែមិនមែនគ្រាន់តែអត់ធន់អញ្ចឹងទៅរហូតទេយើងត្រូវមានថ្នាំគូពេទ្យឲ្យថ្នាំបិទអីអីអញ្ចឹងទៅដើម្បីឲ្យវាអស់អាមេរមាស់ហ្នឹងទៅនឹងឯងប៉ុន្តែដែលវានៅរមាស់គឺខំអត់កុំឲ្យអេនឹងឯងដើម្បីប្រយោជន៍ឲ្យជានឹងវិន័យល្អអញ្ចឹងណាវិន័យហ្នឹងគឺត្រង់ហាមអេសនឹងឯងចឹងយើងត្រៀបអញ្ចឹងដូច្នេះនៅក្នុងរឿងនេះដូចជាថាបើនិយាយពីយើងវាមានរបួសចិត្តយើងហ្នឹងវាមានរបួសអញ្ចឹងទៅបានជារឿងអ្នកដតីហ្នឹងដូចឆ្នាំពឹសអញ្ចឹងចឹងនឹងឯងកាលណាបើយើងទទួលយកចាប់ពឹបដោយចិត្តណាចិត្តនឹងទទួលយកពឹបឬទ្រូតជ្រាបចូលមកហ្នឹងឯងគេនោះទេខុសឯងណាខឹងឃើញណាគឺអាឆ្នាំពឹសនោះវាចូលមកបៀតបៀនដល់ចិត្តទេហ្នឹងឯងគេនោះសោះខុសណាហ្នឹងឯងហើយបើយើងចម្រើនថារឿងអកុសលកម្មផ្សេងៗទោសកំហុសដោយកាយវិជាចិត្តអីនឹងយ៉ាងណាវានៅលើលោកភៈទុសៈមោហៈនឹងឯងជាមូលនោះហើយមាននរណាទៅបង្កើតកិលេសនឹងឲ្យខ្លួនឯងទៅបង្កើតក្តីសៅម៉ងអីសត្វតែជាអ្នករងគ្រោះទេដូចអញ្ចឹងទៅគឺយើងដូចថាតំបៅយើងរុំនឹងឯងដូចយើងរក្សាការពារកុំឲ្យធូលីដីឬក៏សំផស្សក្តៅជាជាអីវាប៉ះពាល់តំបៅយើងហ្នឹងយើងរុំតំបៅហ្នឹងណានឹងឯងសង្វរៈហ្នឹងការសង្រួមហ្នឹងហើយមានមេត្តាចិត្តចម្រើនអញ្ចឹងទៅរហូតដល់ទៅសមថវិបស្សនាហ្នឹងធ្វើឲ្យតំបៅហ្នឹងជាទៅអាហ្នឹងគឺក្នុងការព្យាបាលហ្នឹងអញ្ចឹងដូច្នេះមនុស្សយើងក៏ក្រឹកក្រែងយើងខ្សែគប់ជាមួយនឹងគ្នាយើងអញ្ចឹងទៅយើងមិនដែលលើពាក្យអីមិនល្អពាក្យមិនពីរោះអីអីណៃណៃអីទេប៉ុន្តែរឿងខាងក្រៅបានទេចឹងនឹងឯងរឿងនឹងវាចេញទៅដោយការប្រកាន់យើងប្រកាន់គេប្រកាន់របស់យើងរបស់គេរឿងអីអីចឹងគឺយើងលំបាកស្ដាប់ទៅតាមនឹងចឹងក៏ណាព្រោះចេញមកសិតទៅនៅក្នុងរឿងប្រកាន់ខ្លួនយើងខ្លួនគេហ្នឹងឯង
ចឹងយើងបានឆែកគប់នៅក្នុងពធัวក្រៅមលោកតិជាចឹងទៅយើងក៏អរគុណគ្នាទៅវិញទៅមកចឹងទៅចឹងក៏ណាដើម្បីរក្សាចិត្តរបស់យើងថែមទៅទៀតនឹងឯងនឹករលឹកឃើញសេចក្តីល្អរបស់អ្នកដតីឲ្យច្រើនទៅមិនចាំបាច់ទៀមទាសេចក្តីល្អបណ្ណាបណ្ណាតាមដែលយើងចង់ទេគឺថាអំពីអ្នកដតីនឹងឲ្យតែយើងចេះនឹករលឹកឲ្យមកល្មមសេចក្តីល្អដែលគាត់មានទៅវាប្រសើរណាស់ហើយអីសេចក្តីល្អដែលយើងត្រូវឲ្យខ្លួនយើងនឹងគឺយើងធ្វើឲ្យខ្លួនឯងអប់រំចម្រើនឲ្យខ្លួនឯងឲ្យណានៃទៅនឹងឯងអញ្ចឹងយើងកាត់បន្ថយនៅការតោះហ่าយើងមិនទៀមទាវៃវៃពីអ្នកដតីតម្រូវតាមចិត្តរបស់យើងទេយើងពិតជាប្រកែមែនគឺធ្វើឲ្យខ្លួនឯងចឹងរឿងជាមួយអ្នកដតីពេលខ្លះក៏យើងព្រមចាញ់ដែរដើម្បីឈ្នះកិលេសនឹងឯងកុំឲ្យព្រមចាញ់កិលេសដើម្បីចង់ឈ្នះអ្នកដតីហ្នឹងវាអត់មានបានប្រយោជន៍អីទេឈ្នះគេពេញមកផែនដីក៏ដោយក៏យើងវាអត់បានលើកលែងឲ្យរួចផុតចាក់ទុកអីទេហ្នឹងហើយរឿងឈ្នះយ៉ាងចឹងទៅដូចជាយើងអ្នកតោះហើយគេចង់សបាយគេឲ្យយើងវាយកាប់ចាក់គ្នាហ្នឹងហើយហើយគេបោកយើងឯងគេថាអ្នកណាឈ្នះគេឲ្យរួចខ្លួនហ្នឹងឯងចឹងណាគេបោកអញ្ចឹងយើងខំកាប់ចាក់គ្នាសំបីតែមិត្តភក្តិគ្នាពីដើមមកក៏ដោយមកជាអ្នកតោះជាមួយគ្នាព្រោះហេតុតែចង់បានរួចខ្លួនហ្នឹងគេបោកហ្នឹងណាម្ល៉េះហើយក៏ខំប្រឹងវាយកាប់ចាក់គ្នាអីអីចឹងទៅរួចឈ្នះទៅគេឲ្យចាញ់ទៅគេចាប់គ្នាគេឲ្យសម្លាប់តាមផ្លូវទៅទៀតចឹងទៅអាហ្នឹងរបៀបអញ្ចឹងយើងនៅក្នុងលោកហ្នឹងទោះជាយើងឈ្នះអ្នកដតីប៉ុណ្ណាក៏យើងមិនរួចផុតចាកទុកទោសវត្តសង្សារហើយជាពិសេសបាបកម្មពីវិរិយអបាយភូមិអីអីហ្នឹងសត្វលោកប្រព្រឹត្តទៅតាមកម្មហ្នឹងអញ្ចឹងគឺយើងបានមកជួបពន្លឺពធัวពន្លឺកំចាត់ងងឹតនឹងយ៉ាងណាយើងមកពិចារណាខណ្ឌ5ឲ្យឃើញសេចក្តីពិតរោគទូខ្លួនយើងមិនឃើញវិញចឹងដោះស្រាយបានគ្រប់បញ្ហាទាំងអស់អត់មានចាំបាច់ទៅចង់ឈ្នះអ្នកដតីរឿងអីទេចឹងអត្តាហវេជីតាំងសាយោឈ្នះខ្លួនឯងប្រសើរជាងអញ្ចឹងពុទ្ធបរិស័ទយើងស្ដាប់ឲ្យយល់ណារឿងអ្វីៗខាងក្រៅដែលយើងតែងតែកើតទុកមិនសុខចិត្តជាមួយនឹងយើងត្រូវកំណត់ថាអានឹងវាដូចជាឆ្នាំពឹសមែនឬចុះប៉ុន្តែវានៅក្នុងដបទេហើយយើងកុំតែបើកគ្រោះផឹកវាបានអីស្លាប់យើងនឹងយើងវាចិត្តតែទទួលយកមកវារួមឧទាហរណ៍ថាអ្នកអតីគឺថាមិនបានសង្រួមចិត្តសង្រួមវាចាពាក្យសម្ដីហើយក៏អត់បានដឹងពីគុណតម្លៃអីដែលយើងមានអញ្ចឹងនឹងឯងចឹងហើយក៏តោះរឿងអីវាអត់ត្រូវអធិស្ឋានគាត់ណាសំបីតែសំដែងពធัวហ្នឹងក៏ដែរនឹងឯងយើងដឹងតែពីសំដែងពធัวយើងដឹងថាល្អហើយរហូតដល់ទៅឲ្យអមតៈនៃពៀនផងណាប៉ុន្តែវាអាចប៉ះពាល់ដល់អ្នកដតីគេខឹងណាណីទាំងខឹងញួរសាច់ញួរមាត់ណានឹងឯងគឺខឹងណាណាខឹងសឹងថាមកសម្លាប់យើងកាត់កកណាតាមតែខឹងណាមានរឿងរ៉ាវតបោះ500អង្គសម្ដែងពធัวបរិជាយាងទៅដែរព្រោះមើលពីលើប្រាសាទមកឃើញតែមើលមុខមន្ត្រីសេនាបតីអ្នកស្រុកអីទៅហ្នឹងក៏យាងទៅដែរទៅហើយព្រះតបោះហ្នឹងវិធេរៈហ្នឹងខំថាអូបរិជាយាងមកខំប្រឹងគឺថាភាសាយើងធម្មតាថាស្បេតហ្នឹងហើយដូចថាខំផ្ចិតផ្ចង់និយាយពាក្យផ្ចិតផ្ចង់
គឺដើម្បីឲ្យព្រះរាជាបានស្ដាប់ពធពីរោះដល់អញ្ចឹងទៅក៏សំដែងពីសិល5ទៅហើយសំដែងពីទោសនៃបាណារិបាតអធិនេទានសំដែងពីទោសនៃភ័យនឹងពីវរៈ5ប្រការហ្នឹងព្រះរាជាទទួលមួយមកថាពួកតបោះទាំងអស់នេះជេរអញតើនេះពីព្រោះថាស្អីមកសិតចំព្រះរាជាទាំងអស់បាណារិបាតថាធ្លាក់នរកថានេះជេរអញឲ្យធ្លាក់នរកគឺអធិនេទានការមេសមិឆាចាអីហ្នឹងគឺថានៅលើព្រះរាជាទាំងអស់ខឹងមែនទេណាខឹងហើយខំធ្វើឲ្យស្រួលនិមន្តព្រះតបោះទៅចាត់ចែងរៀបចំសម្លាប់តបោះទាំងអស់សម្លាប់យ៉ាងសាហាវទៀតទេហ្នឹងឯងដល់អញ្ចឹងហើយទេវតាដែលជ្រះថ្លានឹងព្រះតបោះក៏កើតរឿងខឹងទៅរំលែងនគរហ្នឹងមួយចោលទៀតទេមិនមាក់មួមទេទៅឲ្យតែអ្នកណាដឹងគុណម៉ែឪអីនឹងចេះណែនាំបណ្ដាលឲ្យចេញពីនគរអីនឹងចឹងទៅហ្នឹងឯងប៉ុន្តែវានៅតែបាបចឹងពួកទេវតាហ្នឹងដែលធ្វើឲ្យពីអ្នកមនុស្សសត្វអីនឹងគឺបណ្ដាលឲ្យមានដូចតែភ្លៀងផេះក្តៅភ្លៀងភ្លើងភ្លៀងអីមកចឹងណាមានចឹងនៅជាប់រឿងរ៉ាវរហូតមកហ្នឹងនឹងខ្ញុំណាក្រាន់តែលើកជាឧទាហរណ៍ព្រះបរមពុរិស័ទត្រូវអ្នកទូកវាយកញ្ចប់មាត់ដែរតាហ្នឹងឯងឆ្លងទូកទៅហ្នឹងឯងហើយអ្នកអំទូកនោះវាអត់ទាប្រាក់ឲ្យហើយវាតែឆ្លងចាំតែដល់ហើយបានទាឲ្យព្រះបរមពុរិស័ទថាឲ្យវាមិនមែនឲ្យប្រាក់ឲ្យអវាទពធល្អមែនប៉ុន្តែអ្នកអំទូកនោះក៏មានត្រូវការអវាទធ្វើអីក៏ត្រូវការតែប្រាក់នឹងឯងដល់អញ្ចឹងទៅក៏ថាអូនឹងឯងតម្លៃទូកហ្នឹងផងកញ្ចប់មាត់ណាព្រះរំពោរិស័តទេដាក់ដួលទៅដីណាប្រពន្ធមកជួយខាត់ប្តីហ្នឹងក៏វះដៃត្រូវប្រពន្ធដួលទៅប្រពន្ធទៅទៀតនឹងមានរឿងរ៉ាវអញ្ចឹងគ្រាន់តែចង់លើកថារឿងជាមួយអ្នកដតីហ្នឹងគឺវាមានអញ្ចឹងសំបីតែវាអស់យ៉ាងត្រឹមយើងសំដែងពធពលពធហ្នឹងហើយចឹងវាពិតមានប្រយោជន៍ប៉ុន្តែវានៅតែឲ្យអ្នកដតីមានការតោះចិត្តអីអញ្ចឹងហ្នឹងឯងហើយក៏អាចថាមានពាក្យបញ្ឈឺចិត្តមកអញ្ចឹងទៅចឹងក៏ណាហ្នឹងឯងពាក្យបញ្ឈឺចិត្តមកគឺថាវាមានសពគ្រប់សពបែបសពយ៉ាងហ្នឹងចឹងដែលអាចប្រតិកម្មតបតមកហ្នឹងសំបីតែគុណចាស់ត្រួតត្រងព្រះវិន័យសំដែងព្រះវិន័យអីក៏មិនថាសិតតែប្រព្រឹត្តទៅបានការអនុមោទនាអីមកគ្រប់អង្គគ្រប់គ្នាទេវាអញ្ចឹងណានឹងឯងចឹងហើយវាអញ្ចឹងប៉ុន្តែមិនមែនថាយើងខំដើរឲ្យខុសពីផ្លូវត្រូវផ្លូវដែលប្រពុតត្រង់ចង្អុលបង្ហាញប្រាប់ហ្នឹងដើម្បីទៅយកចិត្តអ្នកដទៃក៏ទេដែរគឺយើងនៅតែរសារជំហរដើរនៅក្នុងផ្លូវត្រូវហ្នឹងគ្រាន់តែថាយើងក៏ប្រយ័ត្នប្រយែងស្គាល់កលៈទេសៈតាមនឹងចឹងទៅចឹងហ្នឹងឯងប៉ុន្តែថាបើវាមានពាក្យសម្ដីរបស់អ្នកដទៃឬអកប្បកិរិយាអីនឹងយ៉ាងណាមកយើងនេះវាច្រើនតែចូលរួមវាច្រើនតែជួយឲ្យអំពើប្រព្រឹត្តរបស់អ្នកដទៃនឹងបានសម្រេចហ្នឹងឯងឧទាហរណ៍ថាគេស្ដីថាយើងមកយើងខឹងអាហ្នឹងឯងជាការសម្រេចរបស់គេគេចង់ឲ្យយើងខឹងហ្នឹងគេចង់ឲ្យយើងកើតទុក្ខហ្នឹងដល់តែយើងខឹងយើងកើតទុក្ខអាហ្នឹងគឺបានន័យថាយើងរួមក្នុងអំពើរបស់អ្នកដទៃហ្នឹងធ្វើឲ្យអំពើរបស់អ្នកដទៃហ្នឹងបានសម្រេចហ្នឹងឯងចឹងអញ្ចឹង
បានដោយព្រះពុទ្ធឃោសាចារ្យអីព្រះអង្គសម្ដែងមានប្រមាណ10ចំណុចណាដោយថាលះបង់មេត្តាបិតាទឹកភ្នែកសោកសៅដែលលោកកូនមាត់មកបួសហ្នឹងសម័យកាលហ្នឹងវាមិនមែនចេះតែតំណាក់តំណងអីបានទូរស័ព្ទអីណា10ឆ្នាំជាង10ឆ្នាំដែលបានទៅជួបមេត្តាបិតាហ្នឹងឯងទឹកមេត្តាបិតានឹកកូនចឹងហ្នឹងឯងហើយព្រះពុទ្ធឃោសាចារ្យរំលឹកថាលះបង់មេត្តាបិតាអីបានមកលះបង់អាសត្រូវសម្រាប់ទំលេយឬគុលសិលរបស់ខ្លួននឹងអត់បានគឺសេចក្តីក្រោតនឹងឯងចឹងនឹងសម្ដែងនៅក្នុងមេត្តាព្រហ្មវិហារនិទេសដើម្បីថាហាមឃាត់នៅសេចក្តីក្រោតនឹងឲ្យបានព្រោះអាសេចក្តីក្រោតនឹងវាសម្រាប់ធ្វើឲ្យដូចពូជនៃមេត្តាដូចថាទៅតែដាំដោះអីនៅតូចចឹងដូចយើងដាំកូនឈើចឹងអាស្មៅព្រៃអីវាបោកមកវាងាប់យើងត្រូវតែថែរក្សាកូនឈើនឹងឲ្យធំសិនដល់ធំទៅមានមេឃទៅឈឹងវិជ័យសាខាមកវាធ្វើឲ្យស្មៅឲ្យកូនព្រៃអីហ្នឹងងាប់ទៅវិញហ่ะប៉ុន្តែអានៅតូចហ្នឹងបានទេណាស្មៅបោកងាប់ហ่ะនៅជំរះឲ្យស្អាតធ្វើរបងធ្វើអីចឹងទៅត្រូវថែនៅដូចមេត្តាចិត្តឬក៏ថាសទ្ធាពីរចាំងអីដែលយើងបានទទួលពធមកមានតថាគតពោធិសទ្ធាអីដែលនៅតូចទន់ខ្ចីត្រូវថែមែនទេណាហ្នឹងឯងដើម្បីឲ្យបានធំដុំដើមហ្នឹងឯងចាក់ឫសគឺសិលទៅក្នុងដីដោះដើមធំមកគឺសមថវិបស្សនាបានផលគឺលោកតរៈហ្នឹងតែប្រឹងប្រែងថែដូចសទ្ធាយើងនៅទួនខ្ចីត្រូវស្ដាប់ធម៌រាល់ថ្ងៃដែលគុណចាស់អង្គគ្រូប្រកាសសម្ដែងអំបញ្ញមិញហ្នឹងដូចទឹកស្រោចរាល់ថ្ងៃអញ្ចឹងព្រោះវានៅទួនខ្ចីឬវានៅសាលសើលើដីណាវាត្រូវស្រោចទឹកមកផ្ទាល់អញ្ចឹងទៅដោយដើមស្វាយដើមដូងអីហើយធំហើយហ្នឹងវាមិនចាំបាច់យើងទៅស្រោចអីនឹងឯងកលាស់ឆ្នាំអីចឹងទៅអត់ភ្លៀងក៏នៅតែរស់ឫសវាទៅជ្រៅក្នុងដីមានទឹកមានសើមអីក្នុងដីហ្នឹងរបៀបអញ្ចឹងដូចសទ្ធាព្រះអរិយបុគ្គលអីទោះជាមិនបានស្ដាប់ពធព្រះអង្គទៀតក៏នៅតែសម្រេចព្រះរហັດតាមពេលវេលាដ៏ទៀងទាត់ហ្នឹងណងឯងចឹងនៅក្នុងសេចក្តីនេះគឺយើងត្រូវរក្សាចិត្តរបស់យើងឲ្យជារោគឬក៏ថាជាបាលតំបៅហ្នឹងតំបៅវាមានភ្នែកជាចំណោះអណ្ដាតកាយចិត្តហ្នឹងណាត្រូវបិទតំបៅហ្នឹងដោយសង្វរៈហ្នឹងហើយអកុសលវិតកៈហ្នឹងវាដូចជាពួងរុយដែលវាញាស់ទៅជាដង្កូវអញ្ចឹងហ្នឹងឯងត្រូវឆ្កោះពួងរុយហ្នឹងគឺកំចាត់បងអកុសលវិតកៈហ្នឹងឯងជាដើមអញ្ចឹងដើម្បីយើងដោះស្រាយបានគ្រប់បញ្ហាទាំងអស់កាលណាបើចិត្តយើងអប់រំបានស្ងប់រម្ងាប់ទៅលោកខាងក្រៅហ្នឹងគឺមានបរិហាអស់ចាណារៀនដែលយើងហំប្រឹងប្រែងស្វែងរកដោយចិត្តមិនស្ងប់យើងអត់ជួបទេមានតែរឿងនាំឲ្យភ័យខ្លាចប្រកាន់ស្អប់ទាស់ដល់ទៅអប់រំចិត្តស្ងប់លោកនឹងក៏ប្រកាសនៅអាការស្ងប់ដែរពីព្រោះវាអត់មានអីសម្រាប់ឲ្យយើងទាស់យើងមិនចាំបាច់មានរបស់ជាទីប្រកាន់ហួងហែងអីទៅទេកុំតែមានអ្វីឲ្យទាស់ប៉ុណ្ណឹងយើងមានសេចក្តីសុខហើយចឹងក៏ណាប្រព្រឹត្តទៅក្នុងមជ្ឈមបដិបទាដោយមិនអាល័យអ្វីៗក្នុងលោកនេះតែក៏មិនមែនដោយការបទុះទាស់ដែរគឺដោយអំណាចនៃវិបស្សនាកំណត់ដឹងលោកនេះធ្វើកិច្ចនៅក្នុងលោកនេះហើយដោយការមិនចាប់ប្រកាន់ហ្នឹងឯងដូចឧបាទានខណ្ឌមកអញ្ចឹងយើងចេះតែប្រកាន់ថានឹងជាខ្លួនយើងចេះតែពឹងតណ្ហារស់សេចក្តីសុខជានេះរស់សេចក្តីសុខជានោះហើយដល់តែមកអប់រំព្រះមច្ឆរិយធម៌ហ្នឹងកំណត់ដឹងទុកមិនមែនជាអត្តា
អញ្ចឹងវាដូចជាភ្លើងក្តៅអញ្ចឹងយើងមានចាំបាច់បន់ឲ្យភ្លើងជាអីគ្រាន់តែយើងមិនចាប់ប្រកាន់ទៅតែប៉ុណ្្នឹងទេតាអាភ្លើងក្តៅយើងទុកកម្ដៅខ្លួនឬក៏ដាំបាយស្លម្ហូបអាហារអីអញ្ចឹងប្រើការបានតែយ៉ាងណាមិញទុកនោះគឺសម្រាប់បរិញ្ញាទៀតធ្វើឲ្យអស់តណ្ហាសម្រាប់ព្រះនិព្វានទៀតផងដោយការកំណត់ដឹងទុកហ្នឹងមិនមែនយើងខ្លាចទុកដោយអវិជ្ជាហើយប្រាថ្នាបន់ស្រន់បួងសួងឲ្យទុកនឹងទៅជាសពទៅជាព្រះនិព្វានអត់ទេទុកដែលកើតឡើងគឺមិនអាចទៅជានិព្វានបានទេទុកនៅតែទុកអញ្ចឹងនិព្វានត្រង់ការមិនចាប់ប្រកាន់នៃនេះទេតើបានជាវិវត្តៈមិនមានវត្តៈហ្នឹងគឺមិនចាប់ប្រកាន់វាត្រូវរលត់កិលេសហើយរហូតវិបស្សនាទៅដល់អរិយមគ្គហ្នឹងអស់កិលេសអស់កម្មអស់អភិសង្ខារការមិនកើតឡើងនៅសង្ខារធัวហ្នឹងបានជាព្រះនិព្វានអញ្ចឹងទុកគឺចិត្តចេតសិករូបមិនអាចទៅជានិព្វានបានទេយើងក៏មិនចាំបាច់ឲ្យទុកនឹងទៅជាសពដែរដោយយើងមិនចាំបាច់បន់ឲ្យភ្លើងនឹងដែលក្តៅនឹងទៅជាជាជាទេគ្រាន់តែមិនចាប់ប្រកាន់តែប៉ុណ្ណឹងអតិតបរិយាយសោតហ្នឹងឯងអញ្ចឹងបានរឿងអវិជ្ជានឹងវានៅត្រង់ការដែលមិនដឹងទុកនឹងទុក្ខេអញ្ញានังនឹងវាចេះតែចាប់ប្រកាន់ថាយើងនឹងឯងដែលមានសេចក្តីទុកដោយជាតិជារាមរណៈដោយការស្រេកឃ្លានអីចឹងទៅនឹងឯងមានទុកតោមនោះអីប្រកិនកៈទុកតាមអំណាចនៃសេចក្តីប្រាថ្នាមិនបានដោយចិត្តទៅកខចិត្តទៅកើតទុកដោយប្រការផ្សេងផ្សេងអីទាំងអស់ហ្នឹងគឺដោយសារការចាប់យកមកធ្វើជាអត្តាតួខ្លួនយើងហ្នឹងបានរហូតដល់តែយើងប្រាថ្នាឲ្យយើងបាននិព្វានទៀតផងដោយសារយើងសម្គាល់ថាខ្លួនយើងហ្នឹងមានទុក្ខប៉ុន្តែការដែលយើងប្រាថ្នាព្រះនិព្វានហ្នឹងគឺមិនមែនយើងគ្រាន់តែប្រាថ្នាអញ្ចឹងទេតើការសម្រេចព្រះនិព្វានហ្នឹងយ៉ាងណាបើយើងប្រាថ្នាព្រះនិព្វានជាទិសដៅអញ្ចឹងត្រូវទៅឲ្យដល់អញ្ចឹងគឺបានយើងមកយល់ព្រះមច្ឆរិយធម៌ហ្នឹងឯងទីបំផុតបានយើងដឹងថាប្រាថ្នាព្រះនិព្វានហ្នឹងមិនមែននៅក្នុងសេចក្តីយំគល់ថាមានខ្លួនយើងបាននិព្វានដោយយើងបានមាសប្រាក់លុយកាក់យើងបានភិយាស្វាមីទ្រព្យសម្បត្តិឬបានទៅកម្មឋានសួគ៌បានរូបវិជានរូបវិជានអាហ្នឹងវានៅក្នុងគំនិតមានខ្លួនយើងអ្នកបានមែនប៉ុន្តែវានៅក្នុងសេចក្តីយំគល់ខ្លួនយើងអ្នកបានដល់តែពេលបាននិព្វានអត់មាននៅក្នុងអាសេចក្តីគាត់ខ្លួនយើងអ្នកបាននិព្វានទេគឺយើងដឹងថាបាននិព្វានហ្នឹងគឺរលត់ទិដ្ឋិនឹងឯងចឹងមិនប្រកាន់សេចក្តីទុកយកមកធ្វើខ្លួនយើងហ្នឹងដោយអត្តទិដ្ឋិហ្នឹងហើយក៏រលត់តណ្ហាដែលត្រូវការអ្វីៗឲ្យយើងហ្នឹងអាហ្នឹងឯងអញ្ចឹងបានព្រះនិព្វានគឺជាការរលត់នៅតណ្ហាចឹងនឹងឯងរលត់តណ្ហារលត់កិលេសវត្តដាក់អញ្ចឹងក្នុងការដែលយើងខ្លាចទុកនេះត្រូវកំណត់ដឹងទុកឲ្យស្គាល់ទុកកុំឲ្យចិត្តតែខ្លាចដោយសេចក្តីល្ងង់ណាទៀតចង់រួចផុតចាកទុកណាដោយអត់ដឹងថាទុកនឹងតាមសេចក្តីពិតមិនអាចរួចបានទេទៀតពីព្រោះវានៅក្នុងអំណាចនៃតណ្ហាតាល់តែមកកំណត់ដឹងទុកនឹងឲ្យឃើញជាអ្នកអត្តាទៅវាត្រូវរលត់តណ្ហាហើយនឹងឯងមានត្រូវការទៅរស់សុខអីដើម្បីមកដោះស្រាយសេចក្តីទុកនឹងធ្វើអីទុកនឹងគឺនៅតែជាទុកអញ្ចឹងទៅអត់ចាំបាច់ដោះស្រាយឲ្យទៅជាសុខទេប៉ុន្តែការមិនចាប់ប្រកាន់នឹងឲ្យជាសុខហ៎ទៅណាទាំងឯងរហូតដល់ទៅរលត់ដោយសារដូចថាទឹកគឺព្រះនិព្វានសម្រាប់ពន្លត់ភ្លើងនៅកិលេសនឹងហើយក៏រលត់ភ្លើងទុកនឹងទៅទៀតទៅដែលឈ្មោះថាទុករលត់ក្នុងព្រះនិព្វាននឹងឯងចឹងសូមអនុមោទនាពីរោគនឹងមកទៅក៏នឹកឃើញដល់ពគិថាព្រះសម្មាសម្ពុទ្ធសម្ដែងពីរឿងដៃអត់មានតម្បៅហ្នឹងចឹងហើយនឹងរោគអីតាក់ទងនឹងការដែលព្រះវិន័យហ្នឹង
មានវីរតៈសិលនឹងគឺថាតំចំណៃតោះចារតៈសិលនឹងអាហារបំពន់សមថវិបស្សនានឹងគឺឆ្នាំឲ្យជារោគដាច់ចឹងទៅចឹងដោយសេចក្តីជ្រះថ្លាចឹងក៏បានគុណចាស់អង្គគ្រូហើយនឹងបងហមអាចារ្យជំនំនិតបានចូលរួមជាធម្មទានតទៅទៀតចឹងពុទ្ធបរិស័ទញាតិញោមជ្រះថ្លាស្ដាប់ពធัวរលឹកដឹងណាចឹងទភវៈដែលកំពុងប្រកាសនឹងគឺកំពុងស្ដាប់ពធัวហ្នឹងហើយឃើញថាជាវិធ័យចិត្តកើតឡើងតែប៉ុណ្្នឹងទេក្នុងការដែលកំពុងស្ដាប់ពធัวហ្នឹងចឹងវិធ័យចិត្តអាស្រ័យវត្ថុរូបហ្នឹងកាលណាបើមិនមែនជាយើងហើយវាត្រូវហាមឃាត់តណ្ហាហើយអត់ចាំបាច់ត្រូវការអីយកមកធ្វើជាយើងឬឲ្យជារបស់យើងទេគ្រាន់តែមិនប្រកាន់ថាជាខ្លួនយើងបើប៉ុណ្ណឹងជាដំណើរផ្លូវបដិបទាទៅកាន់ព្រះនិព្វានហើយអញ្ចឹងកាលណាអញ្ចឹងក៏និមន្តនឹងគោរពជើញដើម្បីបានស្ដាប់ពធតទៅអត់មានអីដែលត្រូវសម្ដែងច្រើនទេដោយសារអាទុកពេលវេលានឹងជួបលោកគ្រូតែក្រណសុំជូនដំណឹងញាតិញោមទាំងអស់គ្នាថាបុណ្យនឹងគឺជាកម្មវិធីបុណ្យកសាងវត្ថុកាយព្រឹកតែក្រណបញ្ជាក់ប្រាប់ញាតិញោមទាំងអស់គ្នាផងដែរថាវត្ថុកាយព្រឹកនឹងគឺมันបានផ្សាយពាណិជ្ជកម្មទេគឺជាវត្ថុផ្សាយធរហើយក៏មិនឲ្យប៉ះពាល់នយោបាយដែរហើយក៏មិនជួលដែរញាតិញោមបងវិសុខនេះគឺវិសុខផ្សាយព្រះធម៌ផ្សាយសំឡេងព្រះធម៌ឯតន់ដែលជួបលោកគ្រូហើយអាត្មាសូមស្នើសូមខ្សែអត់លោកគ្រូទុកឲ្យហើយកុំឲ្យចាក់ខ្សែអត់លោកគ្រូលោកគ្រូអត់ដឹងខ្លួនណាសូមខ្សែអត់លោកគ្រូអតិបណ្ឌិតសូមស្នើខ្សែអត់លោកគ្រូធម្មចារ្យចំចំណិតផងដែរបងខ្លាចវោអត់ដឹងខ្លួនអាត្មាជាយកម្ចាស់បងហ្នឹងហើយដើម្បីជាធម្មទានហើយក៏សូមស្នើសូមខ្សែអាចព្រះអង្គគ្រូសត្យសីឡាវសែមកំសត់ហើយព្រះអង្គគ្រូចៅតិការវត្តអង្គភ្នំតាក្រៀមផងដែរហើយនឹកឃើញដល់ធម្មសបាយយប់មិញឯងដើមយ៉ាងទៅមកយប់ពេលថ្ងៃហ្នឹងហើយយប់ឡើងនឹងទៀតចិត្តភ្លឺព្រឹកមិញហ្នឹងក៏ធម្មសបាយទៀតទៅក៏ច្រើនហើយសម្រាប់អាត្មាហ្នឹងគឺ3ដងហើយយប់មិញហ្នឹងហើយអញ្ចឹងក៏ទុកឱកាសពេលវេលានេះជូនលោកគ្រូទាំងអស់ក៏សូមអនុមោទនីនមស្ការចំពោះគុណព្រះរតនត្រ័យដោយសេចក្តីគោរពកោតក្រៃសូមក្រាបថ្វាយបង្គំនមស្ការព្រះបរមធាតុជាទីគោរពសក្ការៈនៃមនុស្សនិងទេវតាទាំងឡាយទាំងដោយសេចក្តីគោរពកោតក្រៃសូមក្រាបថ្វាយបង្គំនមស្ការចំពោះអង្គគ្រូចតិការវត្តរតនៈផ្កាយព្រឹកនៅទីនេះនឹងក្រាបថ្វាយបង្គំចាស់គ្រូឡាងតក្រៀមជាទីគោរពសក្ការៈថ្ងៃមុនសល់មិញសល់ថ្ងៃមើលទៅបាក់កណាបគុំចាស់គ្រូពីឡងឡប់ហ្នឹងកណាបឡប់ហ្នឹងពីរោះតាកណាបដែលថាមនុស្សធំឡប់ទៅមនុស្សតូចក៏ឡប់តាមតូចទៅក្មេងក៏ឡប់តាមក្មេងណាឡប់ឡាយក៏ឡប់អាកំងអាការាយខមមិនហ្នឹងក៏ឡប់ share ហ្នឹងក៏ទៅឡប់វាវក់វីអស់ទៅណាដោយអំណាចនៃចំណងសេចក្តីត្រូវការរបស់មនុស្សនៅក្នុងពេលបច្ចុប្បន្នហ្នឹងវាដូរទាំងណាមកគ្នារៀនសូត្រអីមិនសូវប្រាំងប្រៃមកទេណាហ្គេមអីហ្នឹងទៅជាប់វាញៀនញាមអញ្ចឹងទៅណាហើយនឹងសូមក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់ព្រះបញ្ញាបច្ចោតោដល់សេចក្តីគោរពកោតក្រែង
នឹងមិនដឹងថាលើដល់វិសុកល្យាណមិត្តដែរឬអត់នេះបន្តបន្តនេះអន្តនតែអន្តនមានសេវាណាហើយថតបានឡាយទៅតាមប្រព័ន្ធណាថតអញ្ចឹងទៅវីដេអូទៅណាសូមប្រាប់ថ្លៃមកគុំដល់សេចក្តីគោរពពលគ្រូកិមិត្តជាម្ចាស់ដល់សេចក្តីគោរពកាក្រែងគ្រប់ពលគ្រូធម្មចារគ្រប់រូបគ្រប់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកក្នុងឱកាសនេះហើយគ្រប់អ្នកក្រៅផងលោកអាចារ្យក្រៅនោះណាបន្តិចទៀតទេចាប់ឲ្យมันយូរប៉ុន្មានណានឹងសូមអនុញ្ញាតដើម្បីបានឱកាសចូលរួមនៅក្នុងចំណែកចាប់អារម្មណ៍លោកគ្រូកិមិត្តខ្លះកូនចាស់ខ្លះទៅចាប់ឲ្យ10នាទីជាងនោះល្មមណាចូលលោកគ្រូប្រកាសពីមុនដំបូងហ្នឹងគឺប្រកាសអំពីសេចក្តីប្រកាន់ហួងហែងទៀតសោចន្ទៈជានាមមេយិតេនិហេសន្តិនិច្ចាបរិគហាវិនេយភាវៈសន្តមេវិទាំងអតិតិស្វានាគារមេវសេចំជាអំពីបរិគហានេះដែលព្រះអង្គសម្ដែងការប្រកាន់ការហួងហែងហ្នឹងក៏វាមិនទៀងទាត់ថិតថេរទេគឺដោយប្រកាន់ដោយអំណាចនៃទិដ្ឋិបរិគហោប្រកាន់ដោយអំណាចនៃតណ្ហាតណ្ហាបរិគហោប៉ុន្តែសភាពប្រកាន់សភាពហួងហែងហ្នឹងក៏វាមិនទៀងប្រកាសឲ្យក្នុង8ចំណុចនៃលោកគ្រូជាម្ចាស់រតនាមកណាអនិច្ចោវាអត់ទៀងទាត់អីទេសង្កតោសង្ខតោយើងក៏មកថាសង្កតតោហ្នឹងក៏ម្យ៉ាងពេលក្នុងមិនដឹងលោកដាក់សង្ខតោអញ្ចឹងសង្កតហ្នឹងសង្កតោហ្នឹងគឺថាវាជាសង្កតធោវាមានបច្ច័យប្រជុំតតែងតណ្ហាហ្នឹងគឺវាជាសង្កតធោតើហើយក៏បដិចសមុបន្នៈបដិចសមុបន្នោវាកើតអំពីបច្ច័យបដិចសមុបាទហ្នឹងវាមានបច្ច័យតតែងមកបង្កើតមកហើយមានសភាពអស់ទៅខយៈធម្មោក៏អស់ទៅវិយៈធម្មោក៏សូន្យទៅវិរិយៈធម្មោក៏ប្រះប្រត់ទៅនិរោធធម្មោក៏រលត់ទៅវិបរិណាមធម្មោអាហ្នឹងក៏សភាពនៃការប្រែប្រួលនោះព្រះអង្គសម្ដែងចំពោះតណ្ហាហ្នឹងផងហើយអ្វីៗទៀតក៏អញ្ចឹងដែរទៀតមិនឋិតថេរចេរកាលអីទេមានសភាពវាមានសភាពកើតហើយតាំងនៅតាំងណាស់ឲ្យរលត់ទៅអត់មានអីមកចាប់ទុកអីថាមិនឲ្យកើតវាកើតថាកើតហើយក៏មកទៅណាទៅទៀតអញ្ចឹងគឺថាវាវិលយ៉ាងឯងវិលទៅតាមអំណាចនៃបច្ច័យតតែងយើងចាប់ធัวណាមួយជាខ្លួនលំបាកលំបិនហើយពេលហ្នឹងគឺថាវាត្រូវកង្វល់នៅក្នុងខ្លួននោះសព្វពេធម្មានលៀងអភិនិវេសាយាតិហ្នឹងគឺថាមិនគាត់បីសង្កល់ថាធัวទាំងឡាយជារបស់មមមួនថិតថេរទេណាហើយសភាពនៃលោកម្ចាស់ព្រះលាលតក្រាមឯងបងសាយមិនសាត់ដែលបងបានរតនាមកក៏តាកតួងទៅនឹងរោគហ្នឹងវាអញ្ចឹងហើយទៅព្រះអង្គសម្ដែងរោគកាយសម្ដែងចំពោះព្រាមអ្នកកលៈមេដាអ្នកកលៈបៃតាហ្នឹងដែលទៅថ្វាយបង្គំព្រះអង្គប្រកាសសម្ដែងអំពីរោគថាគាត់ឈឺចាស់អីហើយហ្នឹងណាការក្របានមកជួបព្រះអង្គហ្នឹងហើយព្រះអង្គក៏ប្រកាសរោគផ្លូវកាយរោគផ្លូវចិត្តនិងរោគផ្លូវកាយនឹងអាចមួយថ្ងៃពីរថ្ងៃខ្លះក៏10ឆ្នាំអីគេមិនដែលឈឺ10ឆ្នាំអីទេមានកម្លាំងមាំហាត់ប្រាណទៅកិលាកាស់អីទៅក្រុនល្ងាយមិនដែលប៉ះពាល់ត្រូវទេនៅខ្លាំងទៅមាំទៅអត់មានឈឺអីទេហើយ
បរិភោគក៏បានទៅអីទៅប៉ុន្តែផ្លូវចិត្តនេះចេតសិកាពាធៈនោះបើនិយាយពីតោមណោះចេតសិកាពាធៈនឹងឯងបើនិយាយពីសោមណោះទៅវាចេតសិកាអសតៈអញ្ចឹងទៅការរីករាយចេតៈចេតៈចេតសិកានឹងចិត្តនឹងឯងទៅគឺរោគផ្លូវចិត្តរោគផ្លូវកាយរោគផ្លូវចិត្តនឹងគឺថាសូម្បីបន្តិចនឹងក៏ដោយមួយស្របក់នឹងក៏ដោយវាទៅតែមានរោគនឹងឯងរោគរោគដោយរាគរោគដោយទោសៈរោគដោយមោហៈរោគដោយការចំណែនរោគដោយស្ដីកំណាញ់ហួងហែងសពតែគ្រប់បែបយ៉ាងទៅណាមកនៅកាលាវាសនោះក៏ប្រឹងណាស់ប្រឹងប្រឹងណាប្រឹងណីហើយចូលមកបួសហើយក៏ប្រឹងទៀតប្រឹងរោលុយក៏ប្រឹងប្រឹងរោកិត្តិយសគេឈ្មោះក៏តែប្រឹងខ្លះហ្នឹងហាហើយអ្នកដែលអប់រំចិត្តហើយហ្នឹងគឺថាមកប្រឹងទៀតប្រឹងធ្វើឲ្យខ្លួនឯងនឹងបានសម្រេចមគ្គផលវាខ្វល់អាខ្លួនឯងនឹងបានទៀតយូរទៅដល់អប់រំមែនទែនទៅវាជាទៅនៅអាស្រឡាញ់ស្នេហាហ្នឹងកូនចាស់លើកពីស្នេហានៅអាស្រឡាញ់នៅអីហ្នឹងនឹងធ្វើឲ្យអស់ស្រឡាញ់ហ្នឹងគាត់តែវាប្រឹងប្រែងខ្វល់អាខ្លួនឯងទៀតណាមួម៉ៅទៀតស្វាឡើយតើជាមួម៉ៅយូរណាស់ហើយមករៀនធូរយូរណាស់ហើយមិនដឹងអាត្មាអញមិនទេបរតមៈបតមៈបុគ្គលក៏មិនដឹងមកប្រឹងប្រែងហើយនៅតែចង់បានទៀតអត់បាយល្ងាចហើយហ្នឹងណាលោកខ្លះអីហ្នឹងក៏មិនដូចមកលៀងអីមិនអត់តែល្ងាចទេមួយថ្ងៃតែម្ដងឯងផងទេណាសិល10អីចឹងទៅប៉ុន្តែវាណាអាសភាពខ្វល់នឹងខ្លួនឯងត្រូវការទៀតតាពេតមានខ្លួនឯងណាបាទសោះអត់សោះអត់ឲ្យមានកង្វល់អីសោះប៉ុន្តែយើងវាតែចាប់យកអាខាន5ទៅជាខ្លួនទៅខ្លួនត្រូវបានមគ្គត្រូវបានផលហើយត្រូវរួចខ្លួនត្រូវអស់ខ្វល់អញ្ចឹងទៅអត់ដឹងថាអាខ្វល់គឺវាជាតួសភាវធមួយបែបអញ្ចឹងទៅកើតមកក៏គូព្រះអង្គថាកំណត់ដឹងបើយើងមិនកំណត់ដឹងយើងចង់ថាលះអានឹងទៅលះអានឹងទៅបើកំណត់ដឹងថាអានឹងវាកើតមកត្រូវកំណត់ដឹងតែកំណត់ដឹងទៅវាមានអីលូតលាស់ទៅទៀតបើកំណត់ដឹងហើយនឹងតែកំណត់ដឹងទៅទុកហើយឈ្មោះថាលះបង់នៅតណ្ហានឹងឯងមានប្រាថ្នាត្រូវការអីបើកំណត់ដឹងហើយនោះមិនដែលសភាពនឹងអញ្ចឹងបានព្រះបច្ចេកពុទ្ធមួយអង្គដែលតាកតោស្នេហាទេលើកមកគេថាលោកគ្រូជាម្ចាស់ក៏រតនាមកហើយសង្ឃសគៈជាតស្សភវន្តិស្នេហាស្នេហាទវយ៉ាងទុក្ខមិទៀងបហោតិអាទិនវាំងស្នេហាជាងស្នេហ៍ហ្នឹងបើស្នេហ៍ហ្នឹងបលៃស្នេហ៍ទៅណាស្នេហៈជាងវាកើតឡើងបេខមាណោអេកោចរេខគវិសានកបោអង្គសំដែងថាស្នេហ៍ស្នេហាហ្នឹងវាកើតឡើងហ្នឹងគឺថាដោយសង្សតិហ្នឹងឯងគឺកូនចាស់អាសង្សតិហ្នឹងសង្សតិដោយផ្លូវកាយកាយសង្សតិក្តីទស្សនៈសង្សតិក្តីឬក៏អាការដែលលឺនឹងសវណៈសង្សតិនឹងលឺឃើញអីនឹងឃើញគ្នាទៅញឹកញាប់ទៅក៏ស្នេហាកើតឡើងលឺនឹងហើយមានប៉ះពាល់កាយនឹងឬក៏បរិភោគរួមគ្នាឬក៏សំឡេងឆ្លើយឆ្លងអីគ្នានឹងណាឆ្លងឆ្លើយទៅនិយាយចុះនិយាយឡើងទៅ Facebook ចុះ Facebook ឡើងទៅរឿងរ៉ាវក្នុងលោកនេះចឹងទៅចឹងទៅវាសង្សតិស្នេហាវាកើតឡើងចឹងដល់អញ្ចឹងទៅដំណើរនៃជីវិតដែលព្រះអង្គសម្ដែងគឺថាទុកវិរមីជាប់តាមទុកទុក្ខមិទៀងជាប់តាមហ្នឹងទៅអញ្ចឹងគឺមានការឃើញទោសឃើញទោសរបស់ការកើតឡើងនៃស្នេហាពិចារណាឲ្យបានគប្បីត្រាច់ទៅម្នាក់ឯងអញ្ចឹងដំណើរនៃជីវិតហ្នឹងគឺប្រែទៅដោយលោកគ្រូជាម្ចាស់អរតនាតេតងនឹងបាបកម្មអីបើយើងមិនធ្វើទេវាអត់បាបទេព្រះអង្គសម្ដែងបាបានិបរិវច្ចយេនឹងបងសម្ដែងគប្បីក៏មកធ្វើបាប
វានិច្ចវៈយ៉ាងមកទាំងណាដូចជានាយពាណិជ្ជដែលធ្វើដំណើរផ្លូវឆ្ងាយវាមានភ័យអញ្ចឹងហើយមានទ្រព្យសម្បត្តិវាច្រើនហើយគ្នាបន្តិចទៀតនេះថាវាត្រូវភ័យហើយវាត្រូវភ័យជាមួយចៅមួយអីយ៉ាងណាមិញនេះដែលស្រឡាញ់នៅជីវិតនេះវិសាំងជីវិតកាមាវៈនឹងគឺថាស្រឡាញ់នៅជីវិតចង់រស់នេះកំបរិភោគឆ្នាំពឹសណាហើយក៏យ៉ាងណាមិញគឺថាបាបទាំងពួងកុំឲ្យធ្វើបាបានិបរិវច្ចេត្រូវវាបាបចាក់បាបនឹងទៅនឹងបាបវាមិនបាបហើយដោយជាថាដែលគ្រូអរតនីមកអញ្ចឹងគឺថាបាទដៃវាអត់មានដំបៅទេបាណាមហិនឹងវាបាទដៃជេនឹងវាបើទៅវគ្គណោនឹងវគ្គណៈនឹងវាវគ្គណាំងនឹងក៏ដំបៅនឹងហើយអ្នកស័កនឹងវាអត់មានអ្នកនឹងអ្នកអស័កអីក៏មិនដឹងថាវាអត់មានដំបៅនឹងបាទដៃវាអត់មានដំបៅទេអញ្ចឹងដល់បាទដៃអត់មានដំបៅវាហរាយៈនេះវានាំទៅនាំអីបាទដៃនឹងនាំឆ្នាំពឹសហរាយៈបារេណាវិសាំងឆ្នាំពឹសនឹងដាក់អញ្ចឹងទៅបានមើលផងឥឡូវឆ្នាំពឹសមកនេះណាតែប៉ះតែស្បែកហ្នឹងក៏វាឆ្លងចូលដែរព្រោះវាមានជាតិវាជ្រាបចូលមកព្រោះស្បែកយើងអាក្រៅនេះស្ដើងទេហើយតែថាមិនអីទេអាចតែមុខខាំបន្តិចបន្តួចអីហ្នឹងលំអស់ហ្នឹងចូលអាចជ្រាបដល់បេះដូងក៏មានដែរវាជ្រាបចូលទៅសັບសារពាងកាយទៀតណាប៉ុន្តែដល់លំនាំទៅអត់វាអត់មានដំបៅវាអត់មានអីនៅឆ្នាំពឹសបានតែមានប៉ះប៉ល់អីដល់កាយហ្នឹងព្រះអង្គសម្ដែងថាវិសាំងនេះវគ្គណាំងវិសមនវេតិហ្នឹងគឺថាវាអត់ជ្រាបចូលទេព្រោះបាត់ដៃវាអត់មានដំបៅណតិបាប៉ាំងអកបតោហ្នឹងគឺថាយ៉ាងណាមិញបកលដែលមិនធ្វើបាបដែលមិនធ្វើបាបវាអត់បាបទេព្រោះមិនធ្វើបាបហើយមានបាបពីណាមកអញ្ចឹងដំណើរនៃជីវិតហ្នឹងថាប្រព្រឹត្តទៅយើងបានស្ទួតនឹងអ្នកប្រាជ្ញដែលគូចាស់គ្រូអីចងក្រងជាវិសុទ្ធអីចឹងទៅវិសុទ្ធរតនកាយព្រឹកអញ្ចឹងទៅវិសុទ្ធផ្កាយព្រឹកមកទៅរតនផ្កាយព្រឹកទៀតក៏តែបានឈ្មោះវត្តនឹងបើទៅណាមានបាក់ឯណាពីរោះព្រោះរតនៈហ្នឹងក៏នឹកដល់ប្ររតនៈត្រៃហ្នឹងអញ្ចឹងបានព្រះបច្ចេកពុទ្ធពីរអង្គទៅព្រះអង្គសំដែងពីរឿងតាកតួងនឹងជីវិតប្រចាំថ្ងៃខ្ញុំជាស្ដាប់ដោយលោកគ្រូជាម្ចាស់អរតនីមកតាបោះអំបញ្ញមិញជានឹកឃើញថាបើទេវតាហ្នឹងប្រកែម្លឹងក៏មិនក៏ពេលព្រះជានោះរៀបចំកម្រងដាក់រងើកភ្លើងដាក់ឆ្កែអីឲ្យដេញខំតបោះមិនក៏មិនដាក់មកផឹងទៅអូហូរឹតដល់លោះតដៃតិចទៅឆ្កែវាប៉ាំងទៅបាត់ហើយឬក៏វាស្ងប់រងាប់បែបមិនក៏មិនធ្វើចាំដល់តបោះនឹងអស់ជីវិតហ្នឹងបានមួម៉ៅលែងព្រះជានោះណានេះអានេះវាតាកតោនឹងកម្មតបោះនឹងដែរយើងគិតមើលវានូវសភាពនឹងថាវាមានវិបាកទទួលផលរបស់កម្មរៀងហើយព្រះជានឹងក៏ត្រូវទទួលកម្មនឹងដ៏ធ្ងន់ធ្ងរទៀតហើយទេវតាក៏គិតទៅទាំងអស់គ្នាណាគាត់មួយទទួលផលរបស់កម្មមួយកំពុងធ្វើកម្មហើយទេវតាក៏ធ្វើបាបកម្មដែរចុះមិនមិនមានរិទ្ធអីមួយទៅធ្វើឲ្យយ៉ាងណាឲ្យតាបោះនឹងដឹងទៅក៏បានមិនថាវាមិនអាចធ្វើបានរឿងរ៉ាវវាតំណឹងបើវារឿងរ៉ាវវាអត់វាអញ្ចឹងវាអត់មានរឿងទេណាវាត្រូវមានរឿងរ៉ាវដំណើរជីវិតអញ្ចឹងអញ្ចឹងបានញាតិញោមស្ដាប់ទៅកំណងព្រះជាមិនសមសោះតាមពិតតបោះហ្នឹងក៏សមដែរសមទទួលនឹងឯងដូចលោកគ្រូតែងតែរតនាមកសមមុខយើងកើតមកវាសមមុខឈឺនឹងឯងសមមុខទៅស្លាប់ដោយបង្ខឿនប្រាប់លោកគ្រូថាអូឈឺណាស់ឈឺវាចុកចាប់លោកគ្រូថាយកម៉ានហើយ70ហើយណាហើយគេងាប់តាំង60មកគិតផងណាអញ្ចឹងទៅថាអីហេមកនឹងគូថាបញ្ជាក់មកជាច្បាស់វាសភាពនឹងវាត្រូវអញ្ចឹងមកទាំងអស់គ្នាឥឡូវយើងទៅធ្ងោប្រាច់ណាស្អីទាំងអស់ហ្នឹងគឺថាទទួលផលរបស់កម្មរៀងខ្លួនអញ្ចឹងយើងប្រឹងដឹងអញ្ចឹងហើយគឺថាប្រព្រឹត្តបដិបត្តិកុំឲ្យវាប្រព្រឹត្តដូចអញ្ចឹងទៀតណាដំណើរនៃជីវិតហ្នឹងដោយព្រះបច្ចេកពុទ្ធមួយអង្គលោក
លោកមានអសៀស្រ័យលោកថាសែបគប់ចំពោះអ្នកប្រាជ្ញល្អល្អនឹងនឹងចំណុចគាថាទី1ដែលលោកថាសែបគប់អ្នកប្រាជ្ញល្អស័កជេលក្ខេថាណានិបកាំងសហាយាណាសន្ធឹងចរាំងសាធុវិហេរិធិរាំងណាអភិភយៈសាពានិបរិសយានិណាចរាយៈតេណតមេណោសតិមាគឺថាបុគ្គលដែលបានដែលបានអ្នកប្រាជ្ញាដែលបានអ្នកប្រាជ្ញនឹងហើយហើយដែលមាននៅប្រាជ្ញាគ្រប់គ្រងខ្លួនហើយអ្នកប្រាជ្ញាជាសម្លាញ់ហើយមានប្រាជ្ញាគ្រប់គ្រងខ្លួននិបកាំងនឹងម្លាក់ភេថៈនឹងវាបានហើយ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 ត្រាប់បីត្រាច់ទៅជាមួយសត្ថឹងចរាំងក៏បីត្រាច់ទៅជាមួយអ្នកដែលមានព្រំវិហារធัวដែលមាននៅវិហារធัวរស់នៅដោយប្រពៃនេះគឺថាបកគលនឹងគឺថាបានគឺថាកំចាត់បងឬក៏គ្រប់សង្កត់អភិភយៈមកគ្រប់សង្កត់នៅអន្តរាយអន្តរាយទាំងអស់ហ្នឹងសពានិហ្នឹងសពៈហ្នឹងវាអន្តទាំងអស់ហ្នឹងសបរិសយានិហ្នឹងវាអន្តរាយចាអន្តរាយទាំងអស់ត្រូវគ្រប់សង្កត់អន្តរាយទាំងអស់បានអញ្ចឹងក៏បីត្រាច់ទៅជាមួយបុគ្គលហ្នឹងព្រមដោយមានស្មារតីខ្លួនឯងត្រូវមានស្មារតីហើយត្រាច់បុគ្គលហ្នឹងគឺថាសែបគប់បុគ្គលហ្នឹងទៅអាហ្នឹងបានសក្តិសកលោកបានសម្រេចជាព្រះបច្ចេកពុទ្ធហ្នឹងហើយបានពោលប្រកាសថាហ្នឹងប៉ុន្តែព្រះអង្គមួយទៀតលោកមិនបានថាត្រាច់ទៅទេលោកថាអ្នកជេអ្នកហ្នឹងវាបដិសេធបដិណោនសុំតែណោជេតែណោជេវាបដិសេធមុនសជេនេះណោជេម្ដងណោជេលក្ខភេថានិបកាំងសហាយាំងមិនបាននៅសម្លាញ់នឹងដែលជាអ្នកមានប្រាជ្ញាគ្រប់គ្រងផងហើយជាអ្នកមានវិហេរធម៌នៅដោយប្រពៃនឹងផងសទ្ធិចរាំងអីហ្នឹងគឺថាមិនមកបើថាគាត់បីនៅជាមួយនឹងទេគឺថាត្រាច់ទៅតែឯងទៅត្រាច់ទៅតែឯងទៅណាត្រាច់ទៅតែឯងទៅដោយយកជាព្រះជាដែលលោកបាននៅជាជំនះបាននៅអីហើយលោកត្រាច់ទៅចោលរត់ហ្នឹងទៅណារាជាវៈរដ្ឋังវិជិតាំងបហាយៈហ្នឹងគឺថាលះបង់នៅរាជសម្បត្តិហ្នឹងទៅហើយធ្វើដំណើរទៅអេកោចរេណាមេតាំងគៈរញ្ញេវៈនិកោក៏បានអេកោចរេខគិវិសានកបោនក៏បានបីដកហ្នឹងមហាប្រហែលគ្នាទាំង68និង54ហ្នឹងអញ្ចឹងដំណើរនៃជីវិតហ្នឹងមកថាបានក៏បានទៅបើមិនបានទេម្នាក់ឯងទៅឲ្យតែមាននៅព្រមវិហារធូរនោះសំខាន់ចាំច្បាស់យើងត្រូវតែប្រឹងប្រែងនឹងហើយបើថាមានសម្លាញ់មានអីថាមានប្រាជ្ញាគូតែសែបគប់ក៏សែបគប់ទៅដោយបាននៅប្រយោជន៍អានេះដល់សម្រេចទៅបានប្រយោជន៍ទាំង2អង្គបានប្រយោជន៍ទាំង2អង្គបានជាព្រះបច្ចេកពុទ្ធទាំង2អង្គនឹងទៅនេះក៏នៅក្នុងដំណើរនៃជីវិតនឹងប៉ុណ្ណឹងខ្ញុំក៏បានបាក៏ចូលរួមដោយប៉ុណ្ណឹងចុះទាំងសូមអនុមោទនាហើយញាតិញោមបានបូជាពធទេសនា